គោចរបិណ្ឌបាតលោកហៅថាប្រោសសត្វមានន័យថាមនុស្សខ្លះគ្នាអត់មានលុយធ្វើបុណ្យធំទេហើយម៉ែឪដូនតាគ្នាស្លាប់អស់ហើយប៉ុន្តែបើបានលោកទៅបិណ្ឌគ្នាដាក់មកវែកមកវែកមកស្លាប់ព្រាមកស្លាប់ព្រាហ្នឹងបានឧទ្ទិសជូនម៉ែឪដូនតាដែលស្លាប់ទៅនោះដែរមនុស្សខ្លះអត់មានលុយធ្វើបុណ្យបច្ច័យ4ធំដុំទេប៉ុន្តែបើបានលោកទៅបិណ្ឌបាតដាក់មកវែកមកវែកមកចានមកចានគេសំបុណ្យទុកខ្លួនគេដែរថ្ងៃណាមួយស្លាប់ទៅគេបានបុណ្យស្រាប់អញ្ចឹងលោកទៅបិណ្ឌបាតទៅប្រោសដល់អ្នកដែលគ្នាអត់បានធ្វើបុណ្យធំនោះឲ្យគ្នាបានបុណ្យឧទ្ទិសជូនម៉ែឪផងសំបុណ្យទុកផងបានលោកហៅថាប្រោសសត្វហើយដូច្នេះក្រោយពីស្ដាប់យល់កិច្ចការងារនេះធ្វើឲ្យមនុស្សចេះធ្វើទានធ្វើល្អសធោតនៈស្ដាប់យល់ដាក់បាតគេដែរលែងខ្ញាល់លែងខ្ញាល់ជាមួយព្រះក៏ដាក់បាតដែរចឹងបានគំនូគេគូកន្លែងប្រោសប្របីដាឃើញលោកបិណ្ឌបាតមកជួឲ្យប្របីដាចេញមកដាក់បាតគេថាជូនបាយជូនទឹកនំចំណីត្រីសាច់ដល់ឪពុកម្ដាយគ្រាន់ត្រឹមតែជាការតបគុណទេមិនទាន់ហៅសងគុណទេបើចង់សងគុណតលញ៉ាំងមេត្តាបិតាឲ្យមានសទ្ធាមានសីលៈមានចក្របញ្ញានោះបានគេហៅថាសងគុណមិនបានសងគុណពីព្រោះជូនបាយទឹកនំចំណីគាត់ហូបតែមួយពេលពីរពេលហ្នឹងគាត់អស់គាត់អាចមានកម្មពៀទៅនរកប្រែតអីក៏យើងមិនដឹងដែររាប់លានសែនឆ្នាំប៉ុន្តែបើញ៉ាំងគាត់ឲ្យចេះធ្វើបុណ្យសុនទានតែហ្មងគាត់បានហូបរាល់ជាតិចឹងมันបានយូរពេលបានគេហៅថាញ៉ាំងមេត្តាបិតាឲ្យមានទធាសីលៈចក្របញ្ញានេះគេហៅសងគុណឲ្យគាត់ចេះដើរផ្លូវល្អខ្លួនឯងដូចពាក្យខ្មែរយើងថាបង្រៀនកូនឲ្យចេះដាំបាយទៅវាគ្រាន់បើជាងដាំបាយឲ្យកូនបើកូនមិនចេះដាំបាយទេម៉ែនឹងដាំបាយឲ្យកូនមួយជីវិតអ្នកខ្លះគេថាបង្រៀនកូនឲ្យចេះស្ទូចត្រីទៅវាគ្រាន់បើជាងស្ទូចត្រីឲ្យកូនតែកូនវាចេះទៅវាធ្វើខ្លួនឯងបានយ៉ាងណាមិញបង្រៀនឪពុកបង្រៀនម្ដាយគាត់ចេះធ្វើបុណ្យទៅគាត់បានហូបរាល់ជាតិតែម្ដងជាការសងគុណញោមហើយការដាក់បាតប្រសង់នេះបើយើងគិតមើលពីផលពីអានិសង្សវិញប្របីថ្លៃថ្លាណាស់មនុស្សធ្វើបុណ្យធំដុំជួនកាលនៅមានការស្ដាយក្រោយធ្វើបុណ្យហើយឆ្លោះគ្នាមិនឯងមិនជឿខ្ញុំបើជឿខ្ញុំនិមន្តលោកទៅពីរអង្គសង្ឃទានតែមកព្រឹកចប់បាត់អាឡ័យទៅចង់បុណ្យធំក៏ក្រឹកក្រាក់ពីថ្ងៃមកយប់ឥឡូវអស់លុយអាលីងបើជឿខ្ញុំទិញឡានបានជិះបាត់ជួនកាលបើជឿខ្ញុំទិញបានម៉ូតូថ្មីបាត់ជូខ្វះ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 បើប្រើអស់អាលីងបុណ្យលើកមុនសល់បន្លែសល់សាច់សល់អង្គបច្ច័យដាក់វត្តអីខ្លះលើកនេះគ្មានសល់អីអស់លុយច្រើនសល់បន្លែសល់សាច់បន្តិចបន្តួចអាប្អូននោះគ្មានចេញលុយផងវាយកច្រើនជាងគេអស់ទៅទៀតជួនកាលទៅវាឆ្លោះគ្នាទៅលូរទាំហត់នឿយហត់នឿយហត់តែឯងលុយចេញក៏ច្រើនជាងគេហត់ក៏ច្រើនជាងគេអាអ្នកគ្មានធ្វើអីអង្គុយចាំតែយកស្រាប់សល់ប្រហែលយកអស់ទៀតគ្មានធ្វើអីសោះម្ល៉េះហើយវាស្ដាយក្រោយទៅវានាំកពុបបនដល់តែដាក់បាតលោកនេះអត់ងាយស្ដាយក្រោយទេមកវែកមកវែកមកស្លាប់ព្រាមកស្លាប់ព្រាអត់អាឡោះអាឡៃយកទៅបាត់សូនលោកឆាន់ឆាន់អត់តាមមើលមាត់លោកទេឆាន់ឆាន់នេះមិនដឹងទេដាក់បានប៉ុនទេខ្ញុំថ្លៃយេរបស់លោកលោកយកទៅណាយកទៅចិត្តដាច់ស្រឡះស្អាតបានគេថាអាតក់តក់ពេញកំពង់ចឹងបានបុរាណគេថាប៉ុនដេកប៉ុនដើប៉ុនក្បែរជាដើប៉ុនលើផ្ទះប៉ុនដេកប៉ុនដើប៉ុនក្បែរជាដើប៉ុនលើផ្ទះប៉ុនដេកហ្នឹងប៉ុនអីគេអានឹងទៅដេកបញ្ចុះសីមាទៅដេកឆ្លងសាលាប៉ុនគេធ្វើពី3យប់ដេកឲ្យតឲ្យចប់ប៉ុនបានមកដេកធ្វើប៉ុនប៉ុនដេកដល់ប៉ុនដើដើហែកឋិនហែនាគបួសហែព្រះហែបត្រៃបីដកហែខ្មោចក្នុងប៉ុនដើមួយជំនានមួយជំនានបានប៉ុនដល់តែប៉ុនក្បែរជាដើប៉ុនរាប់មិនអស់គឺប៉ុនដាក់បាតលោកថាប៉ុនក្បែរជាដើប៉ុនរាប់មិនអស់វាច្រើនតក់តក់ពេញពងមួយថ្ងៃបន្តិចមួយថ្ងៃបន្តិចយូរយូររាប់លែងអស់ហើយដល់ប៉ុនលើផ្ទះគឺម៉ែឪជាព្រះលើផ្ទះធ្វើប៉ុនជាមួយម៉ែឪលើផ្ទះអានឹងប៉ុនលើផ្ទះការដាក់បាតប្រសង់នេះ100អង្គនឹងមានគ្រប់ជំនាញញោមអង្គខ្លះអ្នកវិបស្សនាអង្គខ្លះអ្នកសមាធិអង្គខ្លះអ្នកសាលាបាលីអង្គខ្លះអ្នកសំស្ក្រឹតអង្គខ្លះអ្នកណែធម្មវិន័យអង្គខ្លះទឹមចេញពីនិរោធសមាបត្តិផងក៏មិនដឹងដែរដូច្នេះ100អង្គលោកគង់វត្តផ្សេងផ្សេងគ្នាហើយបើយើងដើរប្រគេនចង្ហាន់តាមវត្តនឹងតម្រាំគ្រប់100អង្គមិនដឹងចំណាយពេលប្រហែលថ្ងៃទេឥឡូវយើងធ្វើតែមួយព្រឹក បាន100អង្គហ្មងហើយបើដើរប្រគិនឲ្យរាយតាមវត្តឲ្យគ្រប់100អង្គហ្នឹងនឹងមិនងាយទេច្រើនច្រើនថ្ងៃណាស់ហើយប្រសងដែលយើងធ្វើបន់តែមួយព្រឹកនេះចំគ្រប់ជំនាញហ្មងមិនដឹងជំនាញអីខ្លះទេលោកតាខ្លះទៅចេញពីនិរោធផងមិនដឹងទេមើលទៅដូចស្គមស្គមម្លោះហើយលោកចេញពីនិរោធក៏មានចេញពីសមាធិក៏មានចេញពីសមាបត្តិក៏មានលោកវិបស្សនាក៏មានសាលាបាលីធម្មៈសាលាសំស្ក្រឹតអីក៏មានដែរអញ្ចឹងប្រគេនចង្ហាន់មួយព្រឹកនេះបានបន់គ្រប់ជំនាញហ្មងញោមតាំងពីលោកចាស់រហូតដល់លោកក្មេងបានគ្រប់អង្គហើយអត់ស្ដាយក្រោយបានបន់ពេញណាស់ប្របាទច័ន្ទប្រជូតពីជាតិមុនគ្រាន់តែជួយដាក់បាតលោកឲ្យគេទេកើតជាតិក្រោយបានជាស្ដេចច័ន្ទប្រជូតនោះរត់លឿនមហាសែនលឿនមានយុទ្ធជំនិះមហាសែនលឿនទៀតពីព្រោះអាម៉េចបានជាមានកម្លាំងខ្លាំងរត់លឿនក៏មានយុទ្ធជំនិះក៏ល្អល្អថាមកពីខ្លាចដាក់ចង្ហាន់លោករត់ឲ្យតាន់ម៉ោងគេប្រើឲ្យយកបាយទៅដាក់ចង្ហាន់លោកឲ្យគឺនោះរត់ឲ្យតាន់ម៉ោងខ្លាចដាក់ចង្ហាន់លោកហើយទៅដល់ដាក់ចង្ហាន់លោកព្រះអង្គអើយបាយគេទេគ្រាន់តែជួយដាក់ជួយអីគេទេសូមឲ្យអនាគតទៅបានក្តីសុខចម្រើនចុងក្រោយបំផុតបានសម្រេចធម៌ដែលព្រះអង្គត្រាស់ដឹងអីចឹងទៅបានលៀបបានយុះបានទីខ្ពង់ខ្ពស់ប៉ុណ្ណេះហ่าញោមកើតមកមានកម្លាំងខ្លាំងហើយបានជាស្ដេចមានយានជំនិះសិតតែលឿនលឿនបើយើងប្រៀបធៀបមកសម័យបច្ចុប្បន្ននេះណាប្រហែលជាមានឡានទំនើបទំនើបអានោះបើប្រៀបធៀបពីសម័យនោះកើតមកមានយានជំនិះលឿនមានសេះលឿនមានតម្រៃលឿនដល់ឥឡូវអានឹងវាលែងសូវប្រើគេប្រើអា Lexus អា Land Cruiser អា BMW Rolls-Royce Havenstein Volkswagen Citroen បើដូច្នេះហើយបើយើងប្រៀបធៀបមកសម័យឥឡូវនេះមនុស្សនឹងសម្បូរឡានអាទំនើបទំនើបដោយសារប្រើកម្លាំងមកជួយចាត់ចែងក្នុងការដាក់បាតនាងស្រីម្នាក់ជាខ្ញុំពង្រើគេគ្រាន់តែនៅអង្គុយផ្ទះចាំផ្ទះឲ្យគេឃើញលោកបិណ្ឌបាតយកចង្ហាន់ទៅដាក់បាតលោកតែម្ដងនោះនាងនោះឯងបានកើតក្នុងសុគតិភពអស់មកចន្លោះពពុទ្ធអស់កាលយូរណាញោមមើលឃើញណាស្រីម្នាក់ដើរសុំទានគេបានតបាយក្តាំងម្ដុំឃើញលោកបិណ្ឌបាតអញជាតិនេះក្រលំបាកមកវិជាតិមុនបានធ្វើបុណ្យឥឡូវបើជាតិនឹងវាក្រហើយក្រឲ្យដល់ក្របត្មងទៅមិនបាច់ហូបទេបាយប៉ុណ្ណឹងគេទៅដាក់ចង្ហាន់លោកទៅវាជ្រុលក្រដល់ហើយឲ្យជាតិក្រោយតទៅមុខកុំឲ្យវាក្រទៀតដាក់ទៅមិនមែនលបើក្រមែនអនាគតទៅខ្លាយទៅជាអ្នកមានស្ដុកស្ដំបានកើតក្នុងឋានសួគ៌បរិបូរណ៍ដោយសម្បត្តិទឹកមានស្រីម្នាក់ទៀតយកល្ងយកសណ្ដែកទៅដាក់បាតលោកទៀតរកចង្ហាន់គេមិនបានដាក់ល្ងដាក់សណ្ដែកក៏បានបុណ្យបានអានិសង្សទៅកើតឋានសួគ៌ចុះពីសួគ៌មកបានជាមនុស្សបរិបូរណ៍ដោយទ្រព្យសម្បត្តិមានច្រើនគ្នាណាស់ញោមច្រើនគ្នាណាស់ដែលអ្នកដាក់បាតលោកនឹងហើយបានបុណ្យខ្លួនឯងអានិសង្សនឹងកើតឡើងមកជាស្ដេចជាសេដ្ឋីជាមន្ត្រីជាកហបតីកដុំពីរប៉ុន្តែក៏មានអ្នកកើតមកស្ដាយទ្រព្យដែរក៏មានអ្នកអត់បានប្រើទ្រព្យដែរគេហៅធ្វើបុណ្យស្ដាយក្រោយអាពាក្យថាកពុបបុណ្យនឹងមកពីធ្វើបុណ្យស្ដាយក្រោយខ្វះអង្គទី3អង្គទី1ត្រេកអរមុនពេលឲ្យហៅថាពពចេតនាឬពពេវទានាសុមនោហោតិអង្គទី2គេហៅថាមុញ្ញនចេតនាកំពុងតែធ្វើបុណ្យនឹងត្រេកអរមិនស្ដាយគេហៅថាចេតនាជាកណ្ដាលគឺការដែលធ្វើទី2នឹងមុញ្ញនចេតនានឹងអត់មានសោកស្ដាយទេធ្វើដោយពេញចិត្តហើយដល់អង្គទី3តថ្វាអត្ថមនោហោតិចេតនាចុងក្រោយគេហៅអបរាបរចេតនាកុំឲ្យស្ដាយក្រោយអញ្ចឹងបានបុណ្យពេញតែធ្វើបុណ្យហើយស្ដាយក្រោយកពុបបុណ្យមានសេដ្ឋីម្នាក់កើតឡើងសម័យព្រះមានទ្រព្យសម្បត្តិច្រើនហូរហៀដែរប៉ុន្តែមិនហ៊ានចាយរិះធម្មរិះធម្មដល់ពេលហូបបាយហូបបាយនឹងទឹកជ្រក់ចុងកបាំងស្លឹកត្នោតចាស់ពាក់ស្បែកជើងគៀវត្នោតពាក់ស្បែកជើងកាចាស់ស្លៀកខោអាវកាចាស់ប៉ុន្តែខ្លួនជាសេដ្ឋីមិនសមទ្រព្យទុកហើយកូនមកក្របគ្មានផងស្នេហាគាត់យ៉ាប់ជាងជ្រូកទៀតជ្រូកម្ដងកូន5 6ឯងរត់តកូនមកក្របគ្មានថ្ងៃមួយរិះធម្មរិះធម្មស្លាប់ចោលទ្រព្យរត់រឹបអូសយកអស់យកទាំងដីយកទាំងមាសពេជ្រយកទាំងផ្ទះព្រះអានន្ទឃើញអញ្ចឹងមកសួរព្រះអង្គព្រះអង្គឆ្ងល់ណាស់អបតកសេដ្ឋីនឹងជាសេដ្ឋីគ្មានកូនសោះមានទ្រព្យសម្បត្តិច្រើនហើយរិះធម្មរិះធម្មទីបំផុតស្លាប់ចោលទ្រព្យហើយឥឡូវរត់យកអស់លេងព្រះអង្គហើយចង់សួរថាគាត់ធ្វើបុណ្យអីបានគាត់ខ្លាចជាសេដ្ឋីហើយហេតុអីបើបានជាសេដ្ឋីហើយគាត់មិនព្រមហ៊ានចាយទ្រព្យអញ្ចឹងបានព្រះអង្គប្រាប់អានន្ទថាអានន្ទនឹងឯងអ្នកធ្វើបុណ្យខ្វះអង្គទី3ធ្វើបុណ្យហើយស្ដាយក្រោយដែលគាត់បានជាសេដ្ឋីនឹងមកពីគាត់ពីមុនមកគាត់ធ្លាប់ដាក់បាតព្រះសង្ឃដាក់បាតព្រះបច្ចេកពុទ្ធ បានជាគាត់មានទ្រព្យសម្បត្តិដល់ថ្នាក់សេដ្ឋីហ្នឹងថ្ងៃមួយគាត់ឲ្យគេយកបាយទៅដាក់បាតបច្ចេកពុទ្ធពនាមសិក្ខរៈសិក្ខីដល់តែដាក់បាតហើយទៅថ្ងៃនេះវាកពុបបុណ្យដោយសារគាត់ស្ដាយក្រោយដាក់បាតរួចអស់ទៅលោកនិមន្តទៅព្រៃទៅវត្តទៅអីអស់ទៅគាត់ស្ដាយគាត់ថាមិនគួរសោះវ៉េយកបាយទៅឲ្យលោកឆាន់លោកមិនដែលមកជួយធ្វើការអញផងបានតែចង្ហាន់ទៅវត្តអស់ទៅព្រៃអស់គ្មានអង្គណាមកជួយស្ទូងជួយច្រូតអីអញផងបើទុកបាយនឹងឲ្យកម្មករអញស៊ីវិញមានកម្លាំងធ្វើការឲ្យអញយកទៅប្រគេនលោកទៅទេលោកគ្មានមកជួយធ្វើអីអញផងស្ដាយក្រោយតែប៉ុណ្ណឹងបានជាវាមានកម្មពៀមានទ្រព្យសម្បត្តិហើយមិនហ៊ានប្រើនឹងឯងស្លាប់ចោលទ្រព្យអញ្ចឹងណាញោមអញ្ចឹងបានថានឹងអ្នកដែលមានទ្រព្យសម្បត្តិហើយស្លាប់ចោលទ្រព្យសម្បត្តិមិនហ៊ានប្រើដូចជាអ្នកធ្វើផ្ទះហើយធ្វើផ្ទះថ្មីសាឡាងអត់បាននៅស្រាប់តែស្លាប់ចោលទៅអ្នកទិញឡានថ្មីហើយស្លាប់ចោលឡានទៅអ្នកទិញម៉ូតូថ្មីហើយស្លាប់ចោលម៉ូតូមានរបស់ហើយអត់បាននៅប្រើយូរមកពីធ្វើបុណ្យស្ដាយក្រោយអញ្ចឹងបានគេហាមមិនហើយបើថាមានសទ្ធាហើយកុំឲ្យស្ដាយក្រោយអីណាញោមណាកុំក្តិចផ្លូវប្តីបន្ទោសពេកយ៉ាតែស្ដាយក្រោយស្អែកចេះស្ដាប់ខ្ញុំចេះតែមាត់មាត់ចេញលុយច្រើនជាងគេស្ដាប់ខ្ញុំសិនមួយចាំកុំចេញច្រើនជាងគេពេកដល់តែឥឡូវមិនជឿខ្ញុំឃើញទេបងប្អូនគេចេញតិចយើងចេញច្រើនតែយើងក្តិចមូលក្តិចមូលនេះឡើងជាប់ផ្លូវអស់បន្ទោសប្តីបើអញ្ចឹងហើយកុំឲ្យស្ដាយក្រោយអីនាំកពុបបុណ្យមានរបស់ឲ្យប្រើមិនកើតដូចមិញហ្នឹងអញ្ចឹងនេះបិណ្ឌបាត100អង្គហ្នឹងបានបុណ្យច្រើនណាញោមគ្រាន់តែមួយអង្គមួយអង្គបានច្រើនហើយចុះទម្រាប់ដល់100ទៀតបានកាន់តែច្រើនញោមហើយនិយាយពី100អង្គហើយវាជួននៅនឹង100ថ្ងៃហើយចុះអាម៉េចបានធ្វើបុណ្យ100ថ្ងៃញោមមើលញោមណាឆ្លើយត្រូវជូនពិន្ទុ1លានហេតុអីបានគេធ្វើបុណ្យ100ថ្ងៃបានជាគេធ្វើបុណ្យ100ថ្ងៃមកពីលោកយាយឧបាសិកាអ៊ំយិនហ្នឹងគាត់ស្លាប់ទៅ100ថ្ងៃហើយត្រូវដែរញោមបើត្រូវអាត្មាបាន1លានពិន្ទុញោមអត់ញោមញាតិពុទ្ធបរិស័ទខ្មែរយើងប្រពៃណីវប្បធម៌ជាប់ជាមួយនឹងសាសនាពេលមនុស្សស្លាប់ទៅគេធ្វើបុណ្យ3បុណ្យច្រើនប៉ុន្តែរាប់ដោយខ្លីមាន3ទី1បុណ្យថ្ងៃស្លាប់គេហៅថាបុណ្យមរណៈសង្គ្រោះឬបុណ្យសពឬបុណ្យខ្មោចទី2គឺគេធ្វើបុណ្យជាបនកិច្ចគឺការរៀបចំទុកដាក់សាកសពឲ្យសមគួរតាមប្រពៃណីទី4គឺតក្ខិណានុបទី3គឺតក្ខិណានុបទានគឺការទិសផលផ្ញើបញ្ជូនទៅឲ្យតក្ខិណានុបទាននឹងវាចែកជា3វាចែកទៅជាបុណ្យមតកទានឬមតកភ័តគេធ្វើជូនថ្ងៃស្លាប់នោះតែម្ដងបន្ទាប់មកទៀតគេធ្វើបុណ្យ7ថ្ងៃបន្ទាប់មកទៀតធ្វើបុណ្យ100ថ្ងៃវាធំធំ3ហ្នឹងឯងហើយលើពីហ្នឹងទៅមួយខួបពីរខួបទៀតទៅមរណៈសង្គ្រោះសង្គ្រោះដល់អ្នកស្លាប់ដោយធម៌4ទានអ្នកមកចូលចាប់មគ្គផលតាមមានតាមបានពយវច្ចៈពោលពាក្យពិរោះពិសាជួយស្មូតជួយសូត្រធម៌អាអត្តចរិយាប្រព្រឹត្តជាប្រយោជន៍ដល់គ្នានឹងគ្នាមានន័យថាចេះអីក៏មកជួយនឹងទៅសមានណត្តតាទម្លាក់មានអ្នកស្មើកុំឲ្យប្រកាន់ថាយើងអ្នកមានយើងអ្នកធំមិនទៅអើតអ្នកក្រអត់ទេជីវិតមួយដូចគ្នាកើតមកជាតិធាតមួយចានរស់ប្រមាណស្លាប់ប៉ុណ្ណឹងទាំងអស់គ្នាហ្នឹងបើញោមមិនជឿអាត្មាយកអីមកកត់ទុកក៏ចំណាំពីថ្ងៃនេះទៅដល់តទៅមុខ100ថ្ងៃ100ឆ្នាំទៀត100ឆ្នាំទៀតបើមានគេធ្វើបុណ្យនៅកន្លែងនេះគេធ្វើរោងនៅតំណឹងមុខលោកទេសមុខតែមិនមែនអញ្ចឹងទេហើយមុខអ្នកស្ដាប់ធម៌ក៏ប្រហែលមិនមែនអញ្ចឹងដែរអានេះបើយើងគិតថា100ឆ្នាំទៀតបើមានរោងបុណ្យនៅតំណឹងណាថ្លៃអាទាំងអស់មួយរោងហ្នឹងអស់អាលីងហ្មងទាំងលោកទាំងប្រសក់ហើយបើថាយ៉ាងនៅនៅអាត្មាឯនឹងឯងមួយអីចឹងព្រោះសល់ប៉ុន្មានប្រហែលជាមិននៅទេញោមដូច្នេះមនុស្សទៅណាអញ្ចឹងអ្វីអ្វីគឺទៅអស់ហើយកាន់តែប្លែកទៅហើយបើអញ្ចឹងអ្នកមានក៏ស្លាប់អ្នកក្រក៏ស្លាប់ជួយគ្នាទៅវិញទៅមកគេហៅថាមរណៈសង្គ្រោះដល់លបុណ្យទី2គេហៅជាបនកិច្ចរៀបចំទុកដាក់សាកសពបូជាក៏ដោយបញ្ចុះក៏ដោយបដែតទឹកក៏ដោយដាក់ក្នុងព្រៃក៏ដោយប្រពៃណីជាតិសាសន៍បែបណាស្រួលក៏បែបនងទៅចោះកូនដែលល្អបំពេញកតបកិច្ចតួនាទីរបស់ខ្លួនគេហៅកូនមិនចយត់ជាកូនមានធម៌កតញ្ញូគេថាកូនមានធម៌6យ៉ាងទី1កូនណាស្ដាប់ពាក្យព្រានបដៅម៉ែឪដោយគោរពទី2កូនណាចិញ្ចឹមម៉ែឪដោយគោរពទី3កូនណាព្យាបាលជំងឺពេលគាត់ឈឺទី4កូនណាធ្វើបុណ្យសពជូនគាត់ពេលគាត់ស្លាប់ទី5កូនណារៀបចំទីកន្លែងសម្រាប់តម្កល់អធិធិអធិគុណរបស់គាត់ដូចជាការកសាងចេតិយស្ថានធ្នូបតោបចេតិយ ធ្វើជាភ្នោធ្វើជាកន្លែងសំគួរសម្រាប់គាត់ទី6កូនណាដែលនៅតែនឹកឃើញគុណម្ដាយឪពុកហើយចិត្តតែធ្វើបុណ្យឧទ្ទិសជូនទៅជាតក្កណានុបទាននេះ6យ៉ាងនេះគេហៅថាកូនមិនចយត់កូនមិនចយត់មានន័យថាមិនងាយស្លាប់តៃហោងទៅណាមកណាមានទេវតាតាមថែរក្សាការពារជានិច្ចកាលមិនងាយគ្រោះថ្នាក់មិនងាយមានឧបសគ្គដោយសារគ្រោះថ្នាក់គ្រឿងសត្រាគ្រឿងបហាថ្នាំពឹសថ្នាំពុលអញ្ចឹងកូននឹងកូនអាយុវែងកូនមានមង្គលក្នុងគ្រួសារកូនរត់ទទួលទានមានបានកូនមានមហាស្នេហ៍ប្រកែបំផុតតាក់ដោយមនុស្សតាក់ដោយទេវតាតាមថែអាសាព្រោះធម៌6យ៉ាងហ្នឹងញោមញាតស្ដាប់ឮហើយរាប់ខ្លួនឯងដាក់បន្ទុកខ្លួនឯងបើគ្រប់ទាំង6ហ្នឹងដាក់បន្ទុកយកទៅមួយលានបន្ទុកទៅហើយបើថាមិនគ្រប់ទេខ្វះមួយណាបន្ថែមខ្លួនឯងឲ្យគ្រប់ទៅឥឡូវយើងគិតឃើញថាកូនចៅគេកំពុងតែដើរត្រូវទី1ស្ដាប់គាត់អញ្ចឹងអាត្មារាប់ម្ដងទៀតញោមចាំជួយរាប់ដាក់បន្ទុកខ្លួនឯងណាទី1ស្ដាប់ពាក្យព្រានបដៅម៉ែឪទី2ចិញ្ចឹមម៉ែឪទី3ព្យាបាលជំងឺពេលគាត់ឈឺទី4ធ្វើបន់សពពេលគាត់ស្លាប់ទី5កសាងកន្លែងតម្កល់អធិធាតុអធិគុណដូចជាចេតិយជាដើមទី6កូនណានៅតែធ្វើបុណ្យឧទ្ទិសជូនដល់គាត់6យ៉ាងនេះបើកូនណាបានធម៌ទាំង6នឹងគ្រប់កូននឹងអាយុវែងគ្រួសារនឹងមានសុខមានសុវត្ថិភាពមានសុភមង្គលបើមានកូនសិតតកូនល្អបើមានចៅសិតតែចៅល្អបើមានកូនភាសាចៅភាសាសិតអាល្អល្អដាក់នៅម៉ងមកនៅជាមួយទៅហ្មងហើយបើថាមិនសូវដឹងគុណម៉ែមិនសូវដឹងគុណឪទេជាមើលមានកូនមកកូនមកធ្វើបាបទៅហ្មងបែបស្គាល់ប៉ោះប៉លិសញឹកដោយសារកូននឹងឯងទៀតអាពួកកូនអាក្រក់អាក្រក់ចៅអាក្រក់អាក្រក់ដាក់ដើមម៉ងមកនៅជាមួយម៉ែឪអាក្រក់នឹងដែរបើដូច្នេះហើយកូនចៅនឹករលឹកដូច្នេះបានធ្វើបុណ្យតក្កណានុបទានជាបុណ្យទី3ធ្វើថ្ងៃស្លាប់គេហៅថាមតកទានមតកផតតក្កណានុបទានមានន័យថាផ្ញើបញ្ជូនសហុយទៅឲ្យអ្នកស្លាប់កម្មវិធីផ្ញើសហុយទៅឲ្យអ្នកស្លាប់ដូចគេផ្ញើលុយកាក់អញ្ចឹងស្អីគេសហុយនឹងគឺបុណ្យហើយមិនមែនផ្ញើបាយសាឡននំចំណីនឹងហោះឲ្យលពុយកាត់មេឃទៅដល់អ្នកស្លាប់មិនមែនទេប្រគេនបាយសាឡរបស់របរទៅដល់ប្រសង់កើតជាបុណ្យឧទ្ទិសបុណ្យនឹងបុណ្យនឹងវាទៅដល់អ្នកស្លាប់អ្នកស្លាប់នឹងបានទទួលបុណ្យនឹងអាចបំលែងទៅជាអ្វីដែលគាត់ចង់បានបើគាត់ចង់កាទៀវបុណ្យនឹងវាចេញទៅជាកាទៀវបើគាត់ចង់បបរបុណ្យនឹងចេញទៅជាបបរបើគាត់ចង់ខចង់អាំងអីវាចេញតាមបំណងរបស់គាត់គេហៅថាបុណ្យជារបស់ទឹកបានជាគេធ្វើតក្កណានុបទានមិនទៅថ្ងៃទី7បុណ្យ7ថ្ងៃម៉ែឪដូនតាខ្លះគាត់រៀបស្លាប់ទៅអាឡោះអាឡៃជាប់ជំពាក់ជាមួយបងប្អូនកូនចៅទីកន្លែងអារម្មណ៍គាត់វិលវល់មិនស្ងប់ទេស្លាប់ទៅកើតបដោះអាសន្ននៅក្បែរផ្ទះហ្នឹងខ្លះកើតជាសត្វនេះជាសត្វនោះជាកំណើតព្រលឹងដែលយើងហៅថាអតិសមានកាយកំណើតបែបនោះគេហៅថាសម្ពវេសីសៈកំណើតកើតមិនយូរទេប្រហែលជា7ថ្ងៃនឹងបន្តដំណើរទៅទៀតអញ្ចឹងបានគេធ្វើបុណ្យឲ្យតន់អាថ្ងៃទី7នោះមានន័យថាយាយខ្លះអាឡោះអាឡៃចៅអាឡោះអាឡៃដីធ្លីផ្ទះសម្បែងស្លាប់ព្រោះអត់តន់ទៅណានៅកើតក្បែរនឹង7ថ្ងៃសិនបានតទៅទៀតបានគេធ្វើបុណ្យ7ថ្ងៃឲ្យតន់អាថ្ងៃទី7នោះដើម្បីបញ្ជូនបុណ្យឲ្យគាត់យកទៅតាក់តែងជាតិកំណើតកើតថ្មីទៀតក្នុងថ្ងៃទី7គេឲ្យឈ្មោះថាបុណ្យ7ថ្ងៃចុះឥឡូវ100ថ្ងៃនឹងមិនដែរ100ថ្ងៃវាអញ្ចេះព្រះពុទ្ធលោកសម្ដែងថាសព្វេសត្តាមរិសន្តិមរណន្តੰហេជីវិតੰយថាកម្មង្កមិសន្តិបញ្ញបាបពលុបគានិរិយ៉ាងបាបកម្មន្តាបញ្ញកម្មាចសោកតੰដាក់បានហើយអត់ដាក់បានមិនដឹងថាម៉េចថាសត្វលោកទាំងអស់ដែលកើតឡើងនឹងទៀងតែនឹងស្លាប់គ្រប់គ្នាព្រោះថាជីវិតរបស់សត្វសុទ្ធតែមានសេចក្តីស្លាប់នៅខាងចុងបំផុតគ្រប់ប្រាណម្យ៉ាងទៀតសត្វទាំងឡាយដែលស្លាប់ទៅហើយនោះរមែងកាន់យកនៅផលបុណ្យផលបាបហើយនឹងទៅតាមយថាកម្មគឺទៅតាមគួរដល់អំពើល្អឬអាក្រក់ដែលខ្លួនបានធ្វើអ្នកណាធ្វើបាបតែងធ្លាក់ទៅសោយទុកក្នុងនរកចំណែកខាងអ្នកធ្វើបុណ្យតែងឡើងទៅកាន់សុគតិភពគឺឋានសួគ៌ទោះបីអ្នកកាន់សាសនាអីក៏ដោយមានព្រះជួយបណ្ណាក៏ដោយក្រោយពីស្លាប់ទៅអ្នកណាធ្វើអ្នកនងទទួលទាំងអស់យើងអ្នកលុបភ្លើងគ្មានព្រះណាក្តៅជំនួសយើងទេយើងអ្នកធ្វើអាក្រក់ព្រះមិនចូលគុកជំនួសយើងទេដូច្នេះកាន់សាសនាណាកាន់ទៅប៉ុន្តែដល់ថ្ងៃស្លាប់ទៅកម្មទេអ្នកចាត់ចែងយើងធ្វើបុណ្យបានមកកើតជាមនុស្សទេវតាយើងធ្វើបាបច្រើនក៏ទៅនរកប្រែត លោកបញ្ជាក់នៅខាងក្រោយថាតាស្មាករយកល្យាណੰនិច្ចយ៉ាងសម្បរាយកាំងបញ្ញានិបរលោកាស្មੰបតថាហោនតិបានិណੰព្រោះហេតុនោះហើយសាធុជនអ្នកមានចំណងចង់បានសេចក្តីសុខដល់ខ្លួនគួរតែប្រញាប់ប្រញាល់ធ្វើអំពើបុណ្យដែលជាគុណគឺអ្នកប្រាជ្ញតែងរាប់អានឲ្យបានជានិច្ចគឺខ្លួនត្រូវកសាងសន្សំគ្រាន់នឹងបានជាទីពឹងទៅក្នុងភពខាងនេះព្រោះថាបុណ្យទាំងឡាយតែងជាទីពឹងពំនាក់របស់សត្វទាំងឡាយក្នុងបរលោកអញ្ចឹងសរុបសេចក្តីមកថាម៉េចសរុបសេចក្តីមកថាមនុស្សសត្វទាំងអស់ទៀងតែនឹងស្លាប់ហើយតែស្លាប់ទៅនរណាមានបុណ្យច្រើនជាងបាបទៅទេវតាទៅមនុស្សនរណាមានបាបច្រើនជាងបុណ្យទៅនរកប្រែតឬក៏អវិជ័យឬក៏ទៅកើតក្នុងអបាយភូមិសត្វដេរិឆានអីចឹងទៅចឹងសរុបដោយខ្លីឲ្យខ្លីជាងនឹងទៀតថារៀបស្លាប់ទៅបុណ្យហើយបាបថ្លឹងគ្នានរណាមានបុណ្យច្រើនជាងទៅមនុស្សទេវតានរណាមានបាបច្រើនជាងទៅនរកប្រែតហើយចោះបើសិនជាបុណ្យហើយបាបស្មើគ្នាតើឲ្យទៅឯណាអាបុណ្យក៏ធ្វើអាបាបក៏ធ្វើទូទាត់ទៅប្រហែលគ្នាហ្នឹងឥឡូវចូលកាន់សិលប៉ុន្តែមុននឹងកាន់សិលពីដើមមកនឹងវាយកតុំរុយអស់ប្រមាណហើយទេហើយវាយកូនកែបនឹងអស់ប្រមាណដែរតាំងពីក្មេងមកទល់ប៉ុណ្ណេះជេរគេក៏មិនដឹងប្រមាណម៉ាត់បចោគេក៏មិនដឹងប្រមាណនិយាយដើមគេក៏មិនដឹងប្រមាណម្ល៉េះហើយបុណ្យក៏ធ្វើសិលក៏ធ្វើគិតទូទាត់ទៅស្មើដល់គ្នាទេបុណ្យក៏ធ្វើបាបក៏ធ្វើឯងមកវត្តជ្រះថ្លាណាស់ត្រឡប់ទៅដល់ផ្ទះវិញមន់កាយទៅណាំខ្ទេចខ្ទីអស់ដាក់ចានស្រាក់ជេរកូនជេរចៅហ្មងបុលយកអញទៅវត្តឲ្យវាមើលទ្រព្យសម្បត្តិវាអត់មើលថែមើលកឆាយកាយខ្ទឹមខ្ទេចអស់លិញដល់អញ្ចឹងទៅលូជេរមកវត្តត្រួមត្រួលបាត់ចានស្រាក់គ្របស្រាក់អញនឹងទៅណាទេទាញឲ្យនោះមកដូចជាទៅល្មមដែរដាក់ទៅបោះណាបោះទៅបានមុនគេទៅប៉ុនគេបាត់ស្បែកជើងចេញទៅអាណាយកបាត់ហើយលោរបស់គេអត់ដូចត្រូវដែរពាក់ទៅយករបស់អញបាត់ហើយជើងកាលនិយាយដើមគេខ្សឹបខ្សៀវគ្នានិយាយខូចចៅយើងខូចខូចចុះគេដើមមកក្បែរគេឈប់និយាយគាត់មកឈប់ត្រូវជេរជេរត្រូវបចោបចោត្រូវនិយាយនិយាយត្រូវកាន់សិលកាន់សិលជើងកាលនិយាយនោះខូចបាយមកវងមហូបមានបង្អែមមានមួយចានគេមិនទាន់ហូបផងវិចខ្ចប់វិចខ្ចប់ទៅជាប់ថងគេមិនទាន់ហូបផងឯងជាប់ថងឯទេទេដល់ពេលចឹងទៅជួនកាលបុណ្យក៏ធ្វើបាបក៏ធ្វើលាយឡំគ្នាអញ្ចឹងណាហើយដល់ចឹងទៅមិនដឹងបានប្រមាណទេញោមអើយគីឡូតែវាស្មើគ្នាចែកមិនដាច់ចុះមិញបើចែកដាច់បើបុណ្យច្រើនទៅលើបើបាបច្រើនទៅក្រោមចុះបើវាស្មើគ្នាឲ្យទៅឯណាមនុស្សបែបនេះមិនទាន់ទៅណាទេទៅជំរះក្តីសិនយកទៅថ្លឹងសិនទៅកាន់សំណាក់យមរាជតែដល់យមរាជសួរផ្លែតជ័យមកពីណាមកពីស្មៅបានធ្វើបុណ្យសន្ទានអីខ្លះទេអត់ផងថាឆ្នាំក្រោយចាំចូលកាន់សិលហើយឥឡូវវាមិនទាន់ឆ្នាំក្រោយផងស្លាប់មកហើយចឹងទៅពិនិត្យមើលអូយាយហើយពិនិត្យមើលទៅបាបច្រើនជាងបុណ្យជួយមិនបានទេយាយទៅដៅខាងនោះហើយតានេះមកពីណាដែរស្មោងខាងជើងអើយមានធ្វើសិលធ្វើបុណ្យអីដែរថាចាំឆ្នាំក្រោយឡើងប្រាំងកូនគេធ្វើបុណ្យចម្រើនបជនឲ្យឥឡូវមិនទាន់ដល់ឡើងប្រាំងផងស្រាប់តែស្លាប់មកបាបបើពិនិត្យមើលទៅអូយាយមើលទៅតើអើយបាបខ្លាំងណាស់ច្រើនបាបច្រើនជាងបុណ្យទៅដៃខាងនោះហើយចុះយាយនេះមកពីណាដែរស្មោងខាងត្បូងបានធ្វើបុណ្យអីអត់បានកាន់សិលមួយថ្ងៃថ្ងៃគេបុណ្យផ្ទះខ្ញុំយប់បន្តិចដាច់វិញអស់លីងអើបើអញ្ចឹងបាន1ម៉ោងឬ2ម៉ោងវាគ្រាន់បើជាងអត់សោះអញ្ចឹងត្រេកអរនឹងសិលមួយប្រុចនឹងបានរួចត្រឡប់មកវិញហេតុអីបានគេសួរមកពីបុណ្យនិងបាបស្មើគ្នាដូចលុយ10000ស្មើគ្នាអញ្ចឹងឲ្យតែខាងណាលើសតែមកកាក់ខាងនោះឈ្នះអញ្ចឹងគេសួរបុណ្យយើងម្ដងទៀតក្រែងលោយើងនឹកឃើញបុណ្យយើងត្រេកអរត្រេកអរតែមកច្រូចបានបុណ្យថែមតែមិនតិចទៀតខាងបុណ្យឈ្នះចេញមកវិញបានយមរាជសួរហ្នឹងឲ្យយើងនឹកឃើញបុណ្យហើយដល់សួរទៅឆ្លើយមិនរួចទៀតយមរាជជួយរនឹកខែងលោកពីណាធ្លាប់ធ្វើបុណ្យឲ្យមានរនឹកឃើញបានដែរតាញោមរនឹកឃើញតាមួយនោះគេសួររកបុណ្យរបាបមិនឃើញតែបយមរាជជួយរនឹកឲ្យថាលោកតាធ្លាប់ធ្វើបុណ្យម្ដងព្រោះខ្ញុំចាំមកពីឧទ្ទិសបុណ្យឲ្យខ្ញុំកាលនោះតានោះគាត់ធ្វើបុណ្យហើយគាត់អង្គុយឧទ្ទិសបុណ្យគាត់ឲ្យបានដល់ទេវតាប្រអិនប្រព្រំប្រយមបកាលបច្ចៈត្រឡោកក្បាលម្ចាស់ទឹកម្ចាស់ដីគាត់អង្គុយឧទ្ទិសបុណ្យឲ្យគ្រប់គ្នាទាំងអស់ឧទ្ទិសបុណ្យឲ្យទាំងយមរាជយមបាលទៀតអញ្ចឹងបានយមរាជដឹងថាលោកតាឯងឧទ្ទិសបុណ្យឲ្យខ្ញុំម្ដងថ្ងៃនេះថ្ងៃនេះខែនេះខែនេះចេះចេះទៅអូមែនខ្ញុំធ្វើបុណ្យមែនតាំងកាលនោះត្រេកអរមកច្រូចបានបុណ្យឈ្នះបាទបានបុណ្យមកច្រូចទៀតឈ្នះទៅបានចេញរួចត្រឡប់មកវិញ ជួនកាលអាបុណ្យខ្លួនយើងហ្នឹងក៏វាជួយរំលឹកយើងដែរយាយខ្លះធ្លាប់ទូលត្រៃទៅវត្តធ្លាប់ហែកឋិនធ្លាប់ធ្វើបុណ្យដាក់បាតលោកស្រាប់តែឃើញភ្លើងនរកឆេះពណ៌ដូចជាពណ៌លោកអឺអញធ្លាប់ដាក់បាតលោកអឺអញធ្លាប់ធ្វើកឋិនប្រគេនលោកឃើញជាពណ៌ពណ៌ដូចភ្លើងហ្នឹងដល់ចឹងត្រេកអរបុណ្យមកច្រូចនឹងទៀតចេញរួចមកវិញក៏មានដែរដល់ទៅពេលយមរាជសួរឲ្យរនឹកមិនឃើញអីមិនឃើញសំណួរចុងក្រោយយមរាជសួរទេវទូតសួរទាំងអស់គ្នាណានាក៏ដោយតែចូលទៅកន្លែងហ្នឹងគេសួរទាំងអស់បើណានាឆ្លើយរួចបានចេញត្រឡប់មកវិញហើយបើឆ្លើយមិនរួចទេគេឲ្យនៅនងរហូតឥឡូវអាត្មាដឹងចម្លើយអស់ហើយបើញោមណាចង់ដឹងអាត្មាប្រាប់បើញោមញាតិណាមិនចង់ដឹងអាត្មាមិនខ្ចីប្រាប់ទុកឆ្លើយតែម្នាក់ឯងចង់ដឹងដែរអត់ចង់ដឹងដែរអញ្ចឹងមានន័យថាមកក៏ទៅកន្លែងហ្នឹងមិនហ្នឹងយមរាជសួរថាអញ្ចេះនៅក្នុងទេវទូតទៅសោតថាយាយអើយកាលនៅជាមនុស្សដែលឃើញទេវទូតដែរឬអត់ឆ្លើយផាំងថាឃើញទៅថាមិនឃើញនៅក្នុងទេវទូតនឹងមានប្រមាណអីខ្លះឆ្លើយផាំងថាទេវទូតមាន5លើសពីទេវទូតព្រះអង្គចេញបួសមាន4ទេវទូតយើងមាន5 5នោះអ្វីខ្លះទី1កូនក្មេងតូចដែលកើតគេហៅកូនងាទី2មនុស្សចាស់ទី3មនុស្សឈឺទី4មនុស្សស្លាប់ខ្ញុំដែលឃើញទេអ្នកទាំង4នឹងដែលឃើញអត់បើធ្លាប់ឃើញឆ្លើយរួចទី5អ្នកទោសតែប៉ុណ្ណឹងឆ្លើយរួចតែ5ហ្នឹងចេញមកវិញរួចបាត់ហើយមិនក៏ស្រួលម្លេះយាយក៏តវ៉ាអាត្មាថាបើស្រួលអញ្ចឹងខ្ញុំកណាមខ្វល់អីទេទិញឲ្យចាំយមរាជសួរសូត្រឲ្យរោយមរាជស្ដាប់ថាវាមិនរោទេតើពិចារណាធម៌បាននឹកឃើញបើពិចារណាធម៌នឹកអត់ឃើញទេពេលនោះពិចារណាថាម៉េចថាជាតិហ្នឹងកើតហ្នឹងកូនក្មេងតូចហ្នឹងបល័យគេថាជាតិហើយតកើតហើយមកវាចាស់ឈឺស្លាប់គេហៅជាតិហើយជារាជារាជាធិជាធិបានមរណៈវាមកពីកើតនឹងបានវាចាស់មកពីចាស់នឹងបានវាឈឺមកពីឈឺនឹងបានវាស្លាប់អញ្ចឹងតើនឹកឃើញធម៌ទៅនឹងហើយចុះអ្នកទោសមកពីអីដែរញោមអ្នកទោសញោមប្រាប់អាត្មាឲ្យត្រង់មើលតើអ្នកទោសអ្នកជាប់គុកមកពីអីដែរសូមឆ្លើយមកពីប្រព្រឹត្តខុសអ្នកទោសមកពីអីញោមមកពីលួចគេមកពីវាយគេច្បាប់រដ្ឋប្រវេណីរាប់រយមេត្រាព្រហ្មទណ្ឌរាប់រយមេត្រាក្រមព្រហ្មទណ្ឌរាប់រយមេត្រាសរុបទៅកម្រះប៉ុណ្ណេះរាប់រយរាប់ពាន់មេត្រានរណាប្រព្រឹត្តខុសរាប់រយរាប់ពាន់មេត្រានោះខ្លាចជាអ្នកទោសអង្គការសហប្រជាជាតិគេស្វែងរកមើលច្បាប់ប្រទេសណាដែលក្តោបច្បាប់គ្រប់ប្រទេសបានយកមកដាក់ជាច្បាប់រួមរចុះរឡើងឃើញសិល5អាច្បាប់ប្រទេសណាក៏នៅក្នុងសិល5ដែរអារាប់រយរាប់ពាន់មេត្រាហ្នឹងកាន់តែសិល5នេះឲ្យចប់គ្រប់ក្តោបគ្រប់អារាប់រយមេត្រានោះអញ្ចឹងអ្នកទោសមកពីដាច់សិល5បើកាន់តែសិល5ឲ្យជាប់គ្មានចូលអ្នកទោសទេសិល5ហើយថែមកុំចំនួនខុស5ប្រការហើយនឹងកុសលកម្មបត្តិទៀតតែមកប៉ុណ្ណឹងក្តោបច្បាប់រាប់ពាន់មេត្រានោះទាំងអស់លួចគេអបាណាទនីអីកុហកបោកប្រាស់លួចប្រពន្ធកូនគេអីនៅក្នុងនឹងគ្រឿងញៀនគ្រឿងញ៉ាំនៅក្នុងនឹងទាំងអស់បើអញ្ចឹងអ្នកទោសមកពីដាច់សិល5បានជាគ្រប់កម្មវិធីបុណ្យអាចារ្យនាំគ្នាឲ្យកាន់សិល5ហ្នឹងហើយបើយើងឆ្លើយប៉ុណ្ណេះរួចអានឹងចេញរួចពីកន្លែងហ្នឹងហើយញោមហើយដល់ពេលឆ្លើយមិនរួចទេគេឃុំទុកឃុំដល់ថ្ងៃណាឃុំដល់ថ្ងៃទី100ដល់ថ្ងៃទី100យមរាជបើកសាវនាការម្ដងទៀតហៅមកប្រជុំថាអ្នកឲ្យអ្នកតាំងពីស្លាប់មកគ្រប់100ថ្ងៃហើយឥឡូវស្រុកច្បាប់ស្រុកយមរាជនេះអនុញ្ញាតមួយថ្ងៃឲ្យយមបបាលដើរចេញរកបងប្អូនមើលបើមានបងមានប្អូនកូនចៅណាគេធ្វើបុណ្យឲ្យគាត់ទទួលយកផលបុណ្យនោះទៅសោយសម្បត្តិកើតជាមនុស្សកើតជាទេវតាចោះហើយបើគ្មានអ្នកណាធ្វើបុណ្យឲ្យទេយកគាត់មកវិញរងទុកនៅទីនេះតលតអស់កម្មគេសិក្សាឃើញតែហ្នឹងមិនមែនប្រពុតនឹងបញ្ជាថាឲ្យយើងធ្វើ100ថ្ងៃទេប៉ុន្តែគេសិក្សាឃើញរឿងរ៉ាវអញ្ចឹងបានគេនាំគ្នាធ្វើបុណ្យឲ្យតាន់អាថ្ងៃទី100ហ្នឹងគេហៅថាបុណ្យ100ថ្ងៃសរុបដោយខ្លីទៅបើសិនជាមេដាបៃតាយើងស្លាប់ទៅមិនទាន់បានមកចាប់ជាតិកំណើតដោយសារបុណ្យហើយបាបចែកគ្នាមិនទាន់ដាច់នៅកាន់សំណាក់យមរាជគាត់នឹងរួចខ្លួនមកថ្ងៃទី100ហ្នឹងហើយដោយសារទៅស្រុកយមរាជហ្នឹងអត់មានសិទ្ធិទទួលបុណ្យទទួលអីទេរងទុកប៉ុន្តែគេអនុគ្រោះមួយថ្ងៃហ្នឹងឲ្យយមបាលជួយដើររោទៀតដើររោមើលគេលោកឃើញបងប្អូនណាធ្វើបុណ្យឲ្យប្រាប់គាត់ទៅទទួលយកទៅឲ្យគាត់បានដឹងរួចពីកំណើតហ្នឹងមកកើតជាមនុស្សមកកើតជាទេវតាបានគេនាំគ្នាធ្វើបុណ្យឲ្យតនៅថ្ងៃទី100ហ្នឹងណាញោមណាបានគេហៅថាបុណ្យ100ថ្ងៃលើសពីនេះទៅទៀតញោមញាតបានកសាងចេតិយអធិធាតុអធិគុណតម្កល់ក្នុងចេតិយនេះល្អប្រពៃណាស់ធ្វើបុណ្យឆ្លងចេតិយកសាងចេតិយនេះលោកថា មហាដេជោមហត្តនោមហាភោគោមហាបញ្ញោអ្នកកសាងចេតិយជាមនុស្សសន្សំពូជបានអានិសង្សដេកជះច្រើនមហិទ្ធិឫទ្ធិច្រើនមានបញ្ញាច្រើនមានទ្រព្យសម្បត្តិច្រើនចេតិយគឺជាវត្ថុគួរគោរពគួរបូជាតម្កល់អធិគុណរបស់មេដាបិតាយើងដូច្នេះហើយអ្នកកសាងចេតិយជាមនុស្សមួយដ៏ល្អបានបុណ្យកុសលនិងអានិសង្សខ្លាំងហើយសំខាន់បំផុតជាទីសក្ការៈសម្រាប់គោរពបូជាក្នុងមិលិនបញ្ហាលោកថាជាផ្សារលក់អាយុវណ្ណៈសុខៈពលៈយើងចង់បានអាយុវែងសុខភាពល្អពណ៌សម្បុរល្អសេចក្តីសុខគេឲ្យមកគោរពចេតិយមកថ្វាយអង្គមចេតិយនឹងបានបុណ្យបានអានិសង្សអាយុវែងហើយព្រោះចេតពាំងពោចេតពន្តិជាចេតយ៉ាងកន្លែងដែលគេគួរគោរពបូជាគេហៅថាចេតិយហើយលោកថាអត្តកាតិហិចេតតាវាជាចេតយ៉ាងកន្លែងដែលគេរៀបចំឲ្យស្អាតមានដោយឥដ្ឋក្រាលមានកម្រាលក្បាច់ក្បូរជាដើមសម្រាប់គោរពបូជាហៅថាចេតិយអ្នកមិនគោរពចេតិយជន់ឲ្យប្រឡាក់ត្រូវបានគេអាបាតជើងដោយប្របាត់ពំពិសាគេអាបាតជើងឲ្យវះប្រឡាក់អំបិលហើយនឹងប្រេងល្ងហើយគេឆ្អិនជើងឲ្យតលឆ្អិនទៀតកម្មពៀមកពីជន់ចេតិយគេឲ្យប្រឡាក់នឹងជន់កម្រាលប្រសងមានជាងមួយនោះលួចកពស់ចេតិយគេរហូតដើម្បីចំណេញលុយកើតមកទឿដឹងប្រមាណ100ជាតិទេចឹងចេតិយនេះនរណាគោរពបានប៉ុនណាស់នរណាធ្វើអំពើអាក្រក់បាបជាមួយចេតិយតិចទៅឃើញចេតិយគេល្អយកជុំតគូយៈធាក់គ្នាប្រយ័ត្នកើតឡើងមកមុខដូចយៈហើយមិនមែនកន្លែងពួនបត់ដៃបត់ជើងតូចអីទេគឺកន្លែងគោរពបូជាកុំប្រកាន់ថាម៉ែគេម៉ែយើងឲ្យតែចេតិយកន្លែងគោរពបូជាទាំងអស់ស្ត្រីម្នាក់សពថ្ងៃនៅឯឋានសួគ៌បើសិនជាចោះត្រឡប់មកវិញអត់ទ្រព្យសម្បត្តិអត់មានលេខដាក់ទេសេដ្ឋីនៃស្ត្រីម្នាក់នោះនៅក្នុងទីក្រុងរាជក្រឹសនៅក្បែរស្រុកសិរីបុត្រនៅស្រុកសិរីបុត្រនៅភូមិនិលន្ទាស្រុកនិលន្ទាហ្នឹងយោមកព្រះសិរីបុត្រលោកប្រសូតនៅផ្ទះលោកហ្នឹងដល់ទៅលោកនិព្វានលោកទៅសគត់នៅផ្ទះហ្នឹងវិញពេលគេបូជាសពហើយគេយកធាតុទៅបញ្ចុះធ្វើចេតិយនៅក្នុងបរិវេណសកលវិទ្យាល័យនិលន្ទាគឺសកលវិទ្យាល័យមានទំហំ10គីឡូ4ជ្រុងហើយគេធ្វើចេតិយនៅក្នុងចេតិយហ្នឹងនៅសល់រូបរាងសពថ្ងៃហ្នឹងបាក់បែកខ្លះប៉ុន្តែនៅសល់ពេលដែលគេធ្វើចេតិយហ្នឹងហើយគេបូជាគេដាក់សពនៅដាក់ប្រធានក្នុងចេតិយនឹងគេគោរពថ្វាយបូជានាងនឹងជាសេដ្ឋីនឹងស្រុកនោះជាអ្នកមានទ្រព្យសម្បត្តិនាងដឹងខ្លួននាងមកធ្វើបុណ្យជាមួយចេតិយនឹងទៀតនាងដឹងខ្លួនថាអញកើតឡើងមានទ្រព្យសម្បត្តិជាសេដ្ឋីប៉ុណ្ណេះដោយសារពីមុនមកអញគោរពបូជាចេតិយដែរពីអតីតជាតិមកដើរពីអ្នកម៉ែកូនឃើញគេធ្វើចេតិយហើយទៅក៏សួរម៉ែថាគេធ្វើអីគេថាគេធ្វើចេតិយណាកូនអញ្ចឹងគេធ្វើនឹងបានប្រយោជន៍អីថាកូនហើយបានសុខបានចម្រើនមានមាសមានពេជ្រមានទ្រព្យសម្បត្តិមានបញ្ញាអញ្ចឹងហ៎បើអញ្ចឹងខ្ញុំសុំទៅចូលគេម៉ែដោះខ្សែកពីកកយកទៅចូលកសាងចេតិយជាមួយគេអានិសង្សប៉ុណ្ណេះធ្វើឲ្យនាងស្លាប់រស់ស៊ីមានបានសុខសប្បាយមករហូតដល់ស្លាប់ទៅទៅកើតក្នុងឋានសួគ៌អស់កាលយូរស្រាប់តែសេដ្ឋីនៅស្រុកមនុស្សនេះមានទ្រព្យសម្បត្តិច្រើនគាត់ត្រូវស្លាប់ទៅទុកទ្រព្យសម្បត្តិឲ្យកូនប្រុសកូនប្រុសនឹងបានទ្រព្យសម្បត្តិច្រើនណាស់ប៉ុន្តែចាយវាយមិនទាន់កើតដោយសារជាប់បដាសាត្រូវជួបអ្នកមានបុណ្យសិនបានចាយបាននាងនោះក៏ចុះមកកើតនៅភូមិនឹងដូច្នេះអ្នកទាំងពីរនឹងចុងក្រោយបានជួបគ្នាបានកូននឹងជាប្តីជាប្រពន្ធនឹងគ្នាសោយទ្រព្យសម្បត្តិនឹងចាយវាយនៅលើកំណរទ្រព្យសម្បត្តិនឹងជាមហាសេដ្ឋីមួយជីវិតនឹងបាននឹកឃើញថាអានិសង្សទ្រព្យសម្បត្តិនេះបានមកដោយសារអញកសាងចេតិយពីមុនឥឡូវចេតិយព្រះសិរីបុត្រគេធ្វើនៅនឹងអញទៅកសាងទៀតអញទៅចូលរួមទៀតបានជាសពថ្ងៃនាងនឹងឯងទៅកើតក្នុងឋានសួគ៌បរិបូរណ៍ដោយទ្រព្យសម្បត្តិគេថាបើចុះមកវិញទ្រព្យសម្បត្តិគ្មានលេខដាក់ទេនេះអានិសង្សអ្នកកសាងចេតិយញោមមើលបានច្រើនណាស់ហើយអ្នកគោរពចេតិយគេស្រាប់ក៏អញ្ចឹងដែរព្រះមោគលានជួបទេវបុត្រទេវធីតាពីរអ្នកឯឋានលើឯនោះមានរូបឆោមលោមពណ៌ល្អទេដែលមិនទាន់ឈប់នៅកាប់នៅសម្លាប់ដើម្បីអីរស់នៅប្រហែលឆ្នាំទៀតស្លាប់ទៅដូចតែគ្នាហ្នឹងចង់ឲ្យខ្លួនឯងរស់ខ្លាំងប៉កែប៉ុណ្ណាអត់មានជីវិតអមតៈទេណាណាក៏ត្រូវតែស្លាប់ដែរអញ្ចឹងដើម្បីយើងរស់តែប្រហែលឆ្នាំសោះមិនក៏ដើរធ្វើបាបឲ្យគេស្អប់ពេញនគរអញ្ចឹងអង្គលីមៀលកវត្តដាវកវត្តលំពេងចោលល្មងនឹកឃើញថាអូអញគិតខុសបាត់ហេតុតែចង់សុកខ្លួនទៅធ្វើបាបអ្នកដទៃគេក៏ចង់សុកដូច្នេះទៅបានចូលមកស្ដាប់ធម៌ព្រះជ្រះថ្លាសុំព្រះអង្គបួសយកមើលឃើញដែរឥឡូវលែងហ៊ានធ្វើបាបមនុស្សដ៏កាចសាហាវម្នាក់ដែលគ្មាននរណាជួយបានទីបំផុតឆ្នាំទៅជួយឲ្យជាវិញណាញោមណាលែងហ៊ានសម្លាប់មនុស្សចូលមកបួសអញ្ចឹងបានយើងសូត្រច្បាប់ស្រីដែលបណ្ឌិតម៉ឺនម៉ៃចងក្រងមកញោមដែលចេះច្បាប់ស្រីដែរខ្មែរយើងចាស់ចាស់ពីដើមចេះអាទាំងអស់គ្នាហ្នឹងខ្លាចតែក្មេងសម័យឥឡូវទេមិនចេះព្រោះក្មេងសម័យឥឡូវប្រុងតែខ្លាយជាតិសាសន៍ទេអាត្មាចេះតែភ័យដែរញោមអាត្មាជី ឡានម្សិលមិញកាត់ភូមិចាមម្សិលមិញម្សិលមួយថ្ងៃជិះកាត់ភូមិចាមភូមិចិនភូមិវៀតណាមអីមកពីខាងស្រុកត្បូងឃ្មុំអីជិះមើលជនជាតិគេក៏លែងឃើញស្គាល់ហ្មងអូគេស្លៀកពាក់តាមវប្បធម៌គេគេមានអាទទូលផងអាតដប់ផងជាងកាចេញតែប្រឡងមុខមកដូចមិនទេមើលទៅបើសិនជាឃើញយប់អីប្រហែលជាចង់រត់ហើយដល់ពេលអ្នកខ្លះទៀតទៅគេស្លៀកពាក់តាមប្រពៃណីសំបីវៀតណាមគេពាក់អាវផាយដើររុញអាទេសទិញអេតចាយដែរហើយដល់តែមើលខាងចិនខាងជប៉ុនអីគេថែរក្សាប្រពៃណីក៏លេចទៅស្គាល់ហ្មងអូអានេះអ៊ីស្លាមនេះចាមតាដល់តែខ្មែរយើងឥឡូវដឹងថាខ្មែរនឹងថៃបើយើងអត់មានថែអាសាប្រពៃណីអីផងអឺរ៉ុបមិនអឺរ៉ុបចិនមិនចិនចាមមិនចាមមិនដឹងស្លៀកពាក់របៀបម៉េចទេក្មេងឥឡូវម្ល៉េះហើយចេះតែបារម្ភតទៅមុខក្មេងឥឡូវលែងកាន់ប្រពៃណីយើងអស់ខ្លាយជាតិសាសអស់ហើយណាញោមណាដូច្នេះពីដើមគេចេះច្បាប់ស្រីឲ្យតែស្រីចេះច្បាប់ស្រីប្រុសចេះច្បាប់ប្រុសច្បាប់ស្រីគេថាម៉េចគេថានេះបត់កំណត់ចងជាភុជង្គលីលាចងជាច្បាប់ស្រីកាលនាងអ៊ីរន្តវតីចរចាតាមប្តីគឺបណយសានាងវិមលាជាមេដាបានផ្ដែផ្ដាំកូនថាណែកូនហើយកូនត្រូវធ្វើអញ្ចេះធ្វើអញ្ចេះបប្រតិបត្តិជាមួយប្តីមានអីប្តីជាបណយៈដែលកាចសាហាវខូខើបំផុតទីបំផុតលិតជាគង់ថ្វាយអង្គមប្រពន្ធណាថាខ្ញុំជាយៈកាចសាហាវខូខើបំផុតឥឡូវខ្លាយជាយៈកាន់សិល5ហើយជាយៈស្លូតហើយដូច្នេះស្លូតដោយសារណាដោយសារប្រពន្ធប្រពន្ធនេះអាចមកដឹកនាំខ្ញុំធ្វើឲ្យស្លូតបានដោយសារពធយកមកផ្សាបយកមកផ្សាំងយៈកាចឲ្យស្លូតបានខ្ញុំមើលឃើញដែរអញ្ចឹងយៈកាចខូខើមួយស្លូតបានក៏ដោយសារធម៌ហើយរីឯក្នុងរឿងហ្នឹងរឿងច្បាប់ស្រីហ្នឹងដកស្រង់ចេញពីរឿងវិធូបណ្ឌិតដែលអគ្គមហេសីស្ដេចនោះចង់ស្ដាប់ធម៌ចង់ខ្លាំងពេកឈឺហ្មងឈឺរ៉ាំរ៉ៃឈឺរ៉ាំរ៉ៃដល់ថ្នាក់ពេទ្យណាក៏ព្យាបាលមិនជាពេទ្យគ្រូមណាក៏មើលមិនជានាងថាថ្នាំរបស់នាងតលទៅយកបេះដូងវិធូរបណ្ឌិតមកហើយឲ្យទៅរកបេះដូងវិធូបណ្ឌិតអ្នកប្រាជ្ញអ្នកខ្លាំងអ្នកបកែណាក៏ទៅដែរទៅរកចាប់យៈនោះក៏ទៅរកចាប់បានដែរចាប់បានហែកយកបេះដូងប៉ុន្តែហែកមិនដាច់ពុះមិនបែកហែកមិនដាច់កាប់ក៏មិនមុតយកវិធូបណ្ឌិតមកទាំងរស់ហ្មងយោដល់យកមកទាំងរស់តាមពិតពនាងនឹងដឹងថាវិធូបណ្ឌិតចេះធម៌ឲ្យទៅវិធូបណ្ឌិតមកសំដែងធម៌ឲ្យស្ដាប់ទៅជាជំងឺហើយដល់ឥឡូវបានវិធូបណ្ឌិតមកសំដែងធម៌ជាជំងឺមែនទេញ៉ាំមើលឃើញណាអញ្ចឹងមនុស្សខ្លះឈឺរ៉ាំរ៉ៃមកជាដោយសារបានស្ដាប់ធម៌អញ្ចឹងដែរអញ្ចឹងបានអាពួកចៅដេញវាយព្រះមហាមោគលានមកពីវាខឹងមោគលានហ្នឹងទៅសំដែងធម៌ឲ្យឪពុកវាជាឪពុកវាចិត្តស្លាប់ហើយវាកំពុងហៅគ្នាជប់លៀងថាឪអញចិត្តស្លាប់ហើយតែស្លាប់ទៅទ្រព្យសម្បត្តិឪអញបានមកអញទាំងអស់ស្រាប់តែមោគលានមកសំដែងធម៌ឲ្យស្ដាប់ឪពុកនឹងរស់តទៀតខឹងមហាមោគលានដេញវាយមហាមោគលានតែម្ដងខ្ញុំមើលឃើញណាដូច្នេះពធជួយច្រើនណាស់សូម្បីតែនាងបដាចាដែលមានទុកខ្លាំងយើងនេះទុកញោមឲ្យទុកអាត្មាក៏មានទុកញោមក៏មានទុកដែរប៉ុន្តែបដាចាទុកអញ្ចេះរត់ចេញពីម៉ែឪពូជពងវងតកូលជាសេដ្ឋីទៅកសាងជីវិតថ្មីក្នុងព្រៃជាមួយប្តីបានកូនពីរចេះតែទាត្រឡប់មកលេងផ្ទះប្តីក៏មិនឲ្យមកខ្លាចគេវាយព្រោះឯងកូនឈ្នួលហ៊ានយកជីវាយមកនៅក្នុងព្រៃសងំសងំមិនចេះថាអញ្ចោះថ្ងៃនោះថាថ្ងៃនេះស្រាប់តែដល់ពេលប្តីនឹងពោះចឹកស្លាប់បង្ហើយទៅនៅនាងពីរនាក់កូនចម្លងកូនមួយឆ្លងស្ទឹងមកទុកខាងនេះទៅយកកូនមួយទៀតអាកូនមួយនោះសัตว์ខ្លែងវាពំទៅអាកូនមួយលងទឹកស្លាប់ទៅអស់អាលីងទៅរកម៉ែទៅរកឪម៉ែឪនោះភ្លើងឆេះផ្ទះអស់អាលីងស្លាប់អស់ទៅទេទ្រព្យសម្បត្តិក៏អស់ម៉ែក៏អស់ឪក៏អស់ប្តីក៏អស់កូនក៏អស់ខ្លួនណែកូនមួយទៀតក៏អស់ទ្រព្យសម្បត្តិក៏អស់មានអីទីពឹងញោមទុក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 ជន់ទុកយើងហៅថាខ្មែរថាឈួតតម្រងញោមវិកលចរិតទុកខ្លាំងណាស់ដល់ពេលអស់ហើយទាំងអស់ហ្មងលែងមានខោលែងមានអាវដើរច្រៀងពេញទៅព្រៃហ្មងណាទៅជាវិកលចរិតទីបំផុតរត់មករកព្រះវិសាខាយកកណាត់ទៅស្លៀកឲ្យនាំមកជួបព្រះបានព្រះអង្គសម្ដែងឲ្យនាងពិចារណាសេចក្តីទុកហ្នឹងកម្មពៀរបស់យើងប្រព្រឹត្តពីដើមមកឥឡូវយើងត្រូវតែទទួលអញ្ចឹងហើយទទួលហើយទៅឲ្យវារួចជាពកម្មណាញោមណាអញ្ចឹងទៅនាងស្ដាប់ធម៌យល់ជ្រះថ្លាមានសតិស្មារតីចូលបួសមកវិញមកញោមមើលឃើញដែរដោយសារពធហ្នឹងជួយកែមនុស្សបានច្រើនណាស់អញ្ចឹងបានយើងគិតឃើញថាមនុស្សដែលអាចចេញពីអាក្រក់មកល្អដោយសារពធការសែបគប់នឹងពធធ្វើឲ្យមនុស្សនឹងឯងមានខ្លាយជាអ្នកល្បីវិសាខានៅក្មេងតូចអាយុ6 7ឆ្នាំចេះតែដើរជាមួយជីតាមកវត្តមកបុណ្យស្រាប់តែជីតាប្រាប់ថាណែចៅសមណៈទាំងអស់នឹងចៅទៅសែបគប់ជាមួយទៅឃើញសមណៈធំជាងគេចៅចូលទៅសែបគប់រាប់អានជាមួយទៅចៅនឹងខ្លាយទៅជាអ្នកល្បីក្នុងអនាគតជាមហាសេដ្ឋីវិសាខាលឺអញ្ចឹងទៅរកព្រះឃើញព្រះអង្គ នឹកថានឹងឯងសាមណៈធំជាងគេចុះពីអទេសធ្វើដំណើរដើរថ្មើរជើងទៅរកព្រះថ្វាយអង្គមព្រះអង្គសុំសែបគប់សុំរាប់អានជាមួយស្ដាប់ធម៌ព្រះអង្គជ្រះថ្លាថ្វាយខ្លួនជាឧបាសិកាជាពុទ្ធុបឋរបស់ព្រះអង្គញោមហើយនាងវិសាខាសម្រេចសោតាតាំងពីអាយុ7ឆ្នាំបានជាមហាសេដ្ឋីហើយមានសម្រស់បញ្ញពិតកល្យាណីស្រីមានលំអ5ប្រការអាយុ120ព្រះវស្សាអង្គុយជាមួយចៅក្រមុំនៅច្រឡំគ្នាណាញោមណារួចស្អាតជាមហាសេដ្ឋីរូបគុណល្អបានជាអ្នកពម្រើព្រះដ៏ល្បីល្បីទល់សពថ្ងៃគេនៅតែនិយាយដើមរហូតញោមមើលឃើញដែរអានឹងដោយសារសែបគប់តាមពាក្យជីតារីឯអនាថបណ្ឌកសិទ្ធិឯនោះវិញមានទ្រព្យសម្បត្តិហើយប៉ុន្តែមានកូនទៅដើរជាមួយបងធំបងតូចអូនឹកភ័យណាស់កូនអញទៅដើរជាមួយមិត្តភ័ក្តិខុសហ្នឹងមុខទៅនាំខុសហើយបើអញ្ចឹងជួលកូនឲ្យមកស្ដាប់ធម៌កូនហ្នឹងវាគ្មានមកយកបុណ្យមកស្ដាប់យកចេះអីវាមកស្ដាប់យកទៅលុយមកស្ដាប់រាល់ថ្ងៃល្ងាចទៅវិញវាលុយថ្លៃស្ដាប់ធម៌ហើយសួរទៅចេះអីដែរគ្មានចេះទេអញ្ចឹងទៅធ្វើអីទៅស្ដាប់ធម៌យកលុយស្ដាប់យកឈ្នួលល្ងាចមកបើកលុយថ្លៃស្ដាប់ធម៌ដល់តែពេលឪនឹងថាឥឡូវកូនឯងស្ដាប់រាល់ដងហ្នឹងពុកឲ្យប៉ុណ្ណេះឧបមាថាឲ្យ100ឥឡូវនេះបើសិនជាកូនឯងស្ដាប់ចាំបានតែមួយគាថាថែមដល់1000ហ្មងច្រើនណាស់ហីមែនទេឪមែនទេមែនណាបើមែនស្ដាប់ឲ្យចាំដល់មកស្ដាប់ទៅលឺលោកទេសផ្ទៀងស្ដាប់អូអញ្ចឹងអញ្ចឹងចាំល្ងាចទៅដឹងឲ្យបាន1000ដល់តែមកឪឲ្យសូត្រមើល1000មកឲ្យ1000មកហេឈប់សិនចាំបានកូនយល់ឲ្យកូនខ្លាយជាមនុស្សល្អកូនដឹងខ្លួនហើយកូនខ្វះគុណធម៌បានដឹកនាំកូនឲ្យខ្លាយជាមនុស្សល្អបានញមើលណែហើយវិសាខាយនោះវិញខ្លួនឯងទៅដឹកនាំឪពុកក្មេកមកពូជនោះមិនចេះធ្វើបុណ្យសន្ទានណាញោមខាងឪពុកក្មេកទៅដឹកនាំទាំងប្តីទាំងឪពុកក្មេកឲ្យចេះធ្វើបុណ្យណាទាំងអស់ទៀតហើយមិនតែប៉ុណ្ណោះឲ្យមានមិត្តភ័ក្តិមួយក្រុមអត់ខ្ចីមកស្ដាប់ធម៌អត់ខ្ចីមកធ្វើបុណ្យនេះគិតតែលេងទៅដបទៅណាមណាស្ពាយដបទៅតាមវិសាខានឹកសំណោះថាឥឡូវហ្នឹងកើតជាមនុស្សពួកហ្នឹងដោយសារបុណ្យចាស់ហើយតែមិនធ្វើបុណ្យហ្នឹងទេតទៅមុខនឹងទៅនរកប្រែតវិញហើយបើអញ្ចឹងអញជួយពួកម៉ាក់ហ្នឹងហៅពួកម៉ាក់មកស្ដាប់ធម៌មានបុណ្យអញ្ចឹងហៅឲ្យមកស្ដាប់ធម៌គេមកដែរដើម្បីរាប់អានវិសាខាកុំឲ្យដាច់ញាតប៉ុន្តែគេដាក់ដបម្នាក់មួយម្នាក់មួយម្ដងវាយវងពីមុខលោកទេសហ្នឹងហ្មងទេសទៅអញក្លែមក្លែមពីមុខលោកនឹងហ្មងក្លែមចុះក្លែមឡើងទៅប្រជាជនគេងាកចេញអ្នកខាងនេះខិតទៅលិចអ្នកខាងនោះខិតទៅកើតអ្នកនោះខ្ទប់ច្រមុះអ្នកនេះខ្ទប់មាត់ងាកចេញអស់ទៅវាទៅជាថោកវាទៅជាអន់ហេគេធ្វើដូចស្អុយអញខ្ពើមអញមិនចេះខិតចេញអស់អាលីងអញ្ចឹងអញអ្នកមុខអ្នកមាត់អ្នកធំដែរហើយមិនក៏គេធ្វើដូចខ្ពើមអញអញ្ចឹងគិតទៅគិតឡើងទៅអញនេះអន់វិញគេខិតចេញអស់គេបែរខ្ទប់មុខខ្ទប់ច្រមុះមិនចង់ធំក្លិនអញទៀតមកពីអីគិតមើលទៅមកពីយើងយកដបមកបើកវត្តដបនឹងចោលកុំឲ្យគេដឹងមានអីអញ្ចឹងលបលបយកដបកវត្តចោលឲ្យអស់រៀបរិទ្ធធ្វើដូចគេដូចឯងចូលមកចូលចំណំចំណំធ្វើដូចអ្នកបុតអ្នកទៀនអីគេដែរមកបានមានតម្លៃឡើងមកវិញស្ដាប់ធម៌យល់ទៅបានយល់ពីបំណងនឹងវិសាខាអូសទាញមិត្តញមើលឃើញដែរអញ្ចឹងនេះអាត្មាលើកឡើងពីពធនឹងអាចជួយដល់មនុស្សឲ្យចេះធ្វើល្អដឹងគុណឪពុកដឹងគុណម្ដាយដឹងបុណ្យដឹងបាបចេះរហូតដល់ធ្វើបុណ្យសងគុណជូនម៉ែឪនិងសម្ដែងបន្តទៅមុខទៀតនិយាយពីរឿងកែប្រែញោមនាងខុជត្តរាជាស្រីម្នាក់ខ្នងកមនៅបំរើលោកធំហើយនាងនឹងមានគំនិតលួចរហូតអត់ចិត្តអត់ទៀងត្រង់កេងកັບលួចចុះលួចឡើងរហូតអត់ស្មោះដល់ទៅពេលគេប្រើឲ្យទៅផ្សារទិញម្ហូបទិញមហាទិញបន្លែទិញបកានាងចេះតែកេងលុយទុករហូតទិញមិនគ្រប់ទេគេឲ្យទៅទិញផ្ការាល់ថ្ងៃកេងលុយទុករហូតដល់ទៅពេលឃើញគេទៅស្ដាប់ធម៌វងវាយអញ្ចឹងថ្ងៃហ្នឹងទៅទិញផ្កានាងកុជត្តរាក៏សួរគេថាគេទៅណាគេថាគេទៅស្ដាប់ធម៌ខ្ញុំឃើញតែគេទៅស្ដាប់ធម៌រាល់ថ្ងៃហ្នឹងមានប្រយោជន៍អីធម៌ហ្នឹងឃើញគេទៅស្ដាប់មានប្រយោជន៍អីមើលមើលធម៌ហ្នឹងក៏ស្ដាប់មានប្រយោជន៍អីយាយតាគាត់មិនបកស្រាយគាត់ថាបើនាងចង់ដឹងថាមានប្រយោជន៍អីនាងទៅស្ដាប់មួយផ្លែទៅអើខ្ញុំទៅទិញផ្កាទៅអើទៅស្ដាប់មួយផ្លែចាំទៅទិញផ្កាទៅព្រោះយាយតាគាត់ឲ្យសំដែងតគាត់មិនសូវប៉ិនទេចំណាំថាអូលោកនោះទេព្រោះលោកនោះទេព្រោះលោកទេថាម៉េចមិនថាអញថាព្រោះព្រោះចង់ដឹងចង់ដឹងក៏ស្ដាប់ខ្លួនឯងហើយគាត់សំដែងតគាត់មិនដឹងទេគាត់តែដឹងថាព្រោះចង់ថាម៉េចមិនដឹងទេដូច្នេះនាងនឹងថាបើអញ្ចឹងខ្ញុំទៅស្ដាប់មួយផ្លែដល់ចូលមកអង្គុយស្ដាប់ស្ដាប់យូរយូរយល់ខ្លួនឯងយល់អំពីមនុស្សមាន5ប្រភេទដែលអាត្មាថាមិញណាញោមណាប្រភេទមួយគេហៅថាមនុស្សសដេរឆានណោរូបរាងកាយជាមនុស្សប៉ុន្តែកំពុងតែប្រព្រឹត្តធម៌ដូចសត្វដេរឆានអញ្ចឹងរាល់ថ្ងៃហ្នឹងជាមនុស្សទេប៉ុន្តែប្រព្រឹត្តធម៌ដូចសត្វដេរឆានមានន័យថាអត់ដឹងគុណឪពុកអត់ដឹងគុណម្ដាយអត់ដឹងខុសអត់ដឹងត្រូវ ឆ្លោះទាស់បងប្អូនឯងមើលងាយឪពុកម្ដាយដូចសัตว์ដឹងដែលវាចេះដោះជើងដោះដៃដោះស្លាប់ហើយវាហើយចោលម៉ែឪអត់បាយអត់ទឹកអីវាមិនខ្វល់ទេទៅហើយអញ្ចឹងមនុស្សណាដែលមិនដឹងគុណឪពុកមិនដឹងគុណម្ដាយមាននិស័យដូចសัตว์បន្តិចទៀតគេទៅកើតជាសัตว์เดรัจฉานវិញបានគេហៅថាមនុស្សเดรัจฉานមកមនុស្សមួយបែបទៀតគេហៅថាមនុស្សនិរយិកោរូបរាងកាយជាមនុស្សទេក៏ប៉ុន្តែចិត្តសាហាវខូខើប្រទះវាយវាយប្រទះកាប់កាប់ប្រទះចាក់ចាក់មិនស្គាល់ពុកមិនស្គាល់ម៉ែមិនស្គាល់ចែមិនស្គាល់បងមិនស្គាល់ប្អូនជាដូនជាតាអាចារ្យដូនជីប្រសងឯណាក៏ដោយដឹងតែខឹងមួម៉ៅមុខក្រហមដូច្នេះមនុស្សនឹងធ្វើតែអំពើបាបខ្លាំងភ្លើងនរកវាមកដុតឲ្យមុខក្រហមបដើឥឡូវនឹងជាមនុស្សហេប៉ុន្តែគេកំពុងអន្សំពិន្ទុតែគេគ្រប់ពិន្ទុគេទៅនរកមុនយើងហើយណាញោមណាគេហៅថាមនុស្សនិរយិកោមនុស្សមួយបែបទៀតគេហៅថាមនុស្សសប៉ែតតោរូបរាងកាយជាមនុស្សក៏ប៉ុន្តែកំពុងតែអន្សំធម៌ទៅកើតជាប្រែតគឺសំដៅទៅលើពួកក្រុមអ្នកលួចនិយាយពីខ្វះអើយខ្វះដើរកាត់ភូមិណាបាត់ស្បែកជើងភូមិហ្នឹងបាត់តែតាំងពីឆ្នាំងបាយជ្រូកស្នាច់បាច់ទឹកឲ្យយកអស់ដើរកាត់វាលកាត់ចកាអីកដងទឹកក្អមទឹកគេទុកប្រើប្រាស់យកអស់យករបស់គេអស់ទៅឯណាលួចឯនងខ្វះអើយខ្វះកាពះប្រប៉ិនតឡោកដូងសោះក៏ប៉ុន្តែរអីអញ្ចឹងកាពះហ្នឹងវានៅតែខ្វះមួយជីវិតឃើញតែដើរលួចដើរបេះបោចយូរយូរទៅតាំងពីបន្លែបកាពីផ្ទីពីជីពីម្ទេសសក្រីលែងដាំលែងអីចាំទៅលួចគេហ្មងណាស្រួលស្រួលលួចឲ្យតាំងពីឆ្កែតាំងពីឆ្មាតាំងពីមាន់គេអីក៏លួចផ្ទះអីលួចហ្នឹងចូលវត្តលួចក្នុងវត្តទៀតហើយដល់តែដាំពូជខ្វះដើរទៅលួចអាហ្នឹងគេសំពូជទៅកើតជាប្រែតទៅកើតអាកន្លែងខ្វះហ្នឹងមែនអាដាំពូជខ្វះវាកើតទៅបានផលឡាផ្លែផ្កាខ្វះហ្នឹងតែហ្មងទៅកើតជាប្រែតអត់ចំណីអាហារចិញ្ចឹមទៅជីវិតមួយមិនឆ្អែតមែនបានគេហៅថាពួកហ្នឹងកំពុងតែសំធွာទៅកើតជាប្រែតគេហៅថាមនុស្សសប៉ែតតោមនុស្សប្រភេទទី4គេហៅថាមនុស្សសមនុស្សសោរូបរាងកាយជាមនុស្សប៉ុន្តែមានធម៌មនុស្សរៀនចំណេះដឹងរបស់ស្រុកមនុស្សចេះគោរពច្បាប់មនុស្សចេះសង្គ្រោះអ្នកចិត្តខាងភូមិផងរបងជាមួយមានធម៌មេត្តាមានធម៌សន្តោសខន្តីមានសីលធម៌មានសុជីវធម៌មនុស្សនឹងសមជាមនុស្សកើតជាមនុស្សហើយមិនសមពូជសម្រាប់កើតជាមនុស្សមនុស្សនឹងនៅតែកើតជាមនុស្សរាល់ជាតិអញ្ចឹងណាញោមណាអត់វិលកំណើតទេរីឯមនុស្សមួយបែបទៀតគេហៅថាមនុស្សសទេវោរូបរាងកាយជាមនុស្សក៏ប៉ុន្តែកាន់ធម៌ដូចទេវតាអញ្ចឹងមានសិល5មានសិល8ចេះធ្វើបុណ្យចេះឲ្យទានគោរពម៉ែគោរពឪគោរពបងប្អូនគោរពចាស់ទុំមនុស្សនេះដូចទេវតាអញ្ចឹងគេកំពុងតែសំពូជទេវតាទុកឲ្យហើយពេលគេអស់អាយុទៅគេនឹងទៅកើតទេវតាហ្មងគេហៅថាមនុស្ស5ប្រភេទហើយបើយើងគិតក្នុងសង្គមយើងបើក្នុងរោងនេះយើងមើលទៅមនុស្សមាន2ប្រភេទគឺមនុស្សប្រុសមួយប្រភេទមនុស្សស្រីមួយប្រភេទហើយបើចេញក្រៅរោងទៅមិនស្រួលមនុស្សមាន3ប្រភេទប្រុសមួយប្រភេទស្រីមួយប្រភេទហើយមិនដឹងប្រុសមិនដឹងស្រីនឹងមួយប្រភេទទៀតខ្ទើយហើយដល់ទៅពេលតាមពុទ្ធសាសនាមនុស្សមាន5ប្រភេទដូចរៀបរាប់មកហ្នឹងនាងហ្នឹងអង្គុយស្ដាប់ធម៌ស្រាប់តែនាងភ្ញាក់ខ្លួនហ៊ីអញខ្ញុំពង្រើគេមួយជីវិតហ្នឹងកម្មពៀមកពីលួចអ្នកលួចគេពីមុនមកដល់តែពេលស្លាប់ទៅទៅនរកទៅប្រែតទៅដេរិឆានកើតមកជាគោកបីអូសអាទិសឲ្យគេដើម្បីសងអាថ្លៃលួចគេណោះកើតមកជាឆ្កែយាមផ្ទះឲ្យគេដោះអាថ្លៃលួចគេលួចគេនោះណាដល់តែបានអស់មកកើតជាមនុស្សខ្ញុំពង្រើគេបន្តទៀតព្រោះធ្លាប់លួចគេនោះហើយផុតពីខ្ញុំពង្រើគេមកហើយរស់ស៊ីមានបានបន្តិចបន្តួចចោលលួចវិញភ្លើងឆេះទឹកលិចហាន់ហោចអស់ចាញ់តែបោកគេរហូតហូអញឥឡូវហ្នឹងខ្ញុំពង្រើគេហើយអញលួចរាល់ថ្ងៃអញ្ចឹងមានតែអញជាតិក្រោយខ្ញុំពង្រើគេបន្តទៀតហើយកើតទេអញលែងលួចហើយអញលែងណាស្ដាប់ធម៌សម្រេចដល់សោតតាចេញទៅវិញទិញផ្កាទាំងអស់បានមកណោស្រាប់តែមុខឲ្យអាញឹមស្រស់មកដល់ត្រូវកែច្វាយឆ្ងល់ហ្មងថានាងលុយឲ្យប្រហែលរាល់ថ្ងៃដែរឲ្យចុងថ្ងៃហ្នឹងមិនក៏បានផ្កាអីក៏ច្រើនម្លេះហើយនាងមិនក៏មានមុខស្រស់ម្លេះនាងថាបានជាងថ្ងៃហ្នឹងបានផ្កាច្រើនជាងរាល់ថ្ងៃមកពីខ្ញុំលែងលួចអារាល់ថ្ងៃមកពីវាបានតិចមកពីខ្ញុំលួចហើយខ្ញុំលែងលួចមកពីខ្ញុំបានស្ដាប់ធម៌ហើយខ្ញុំមុខស្រស់មកពីខ្ញុំបានស្ដាប់ធម៌អើហើយចុះធម៌ហ្នឹងអាម៉េចគ្រាន់តែស្ដាប់ទៅលែងលួចហើយមុខស្រស់មើលមើលនាងសំដែងធម៌ហ្នឹងឲ្យខ្ញុំស្ដាប់តិចមើលសំដែងមិនបានទេធម៌ហ្នឹងថ្លៃតដាក់ក្រែឲ្យខ្ញុំអង្គុយខ្ពស់ជាងបានខ្ញុំសំដែងអញ្ចឹងក៏បានដែរកូនឈ្នួលច្វាយដាក់ក្រែឲ្យអង្គុយលើទៅឲ្យកូនឈ្នួលអង្គុយលើច្វាយអង្គុយក្រោមស្ដាប់ធម៌ទៅបានសំដែងធម៌ចប់ទៅក៏ស្រឡាញ់រាប់អានគ្នាយល់ពីធម៌អាទៅលែងលួចគ្នាប្រកបដោយធម៌មេត្តាអញ្ចឹងអាត្មាចង់សំដែងអំពីមនុស្ស5ប្រភេទឲ្យញោមស្ដាប់ថាអ្នកកសាងអំពើបែបណានឹងទៅកើតបែបនោះណាញោមណា ហើយបើញោមចង់ក្រលួចគេឲ្យតែច្រើនទៅអត់មានរួចទេកើតជាតិណាមកក៏ក្រដែរក្រពីឥឡូវទៅហ្មងហើយបើអ្នកអន្សំពូជមានបានមានបើចឹងចង់មានកុំសង់ប្លង់ក្របើចង់ល្អកុំសង់ប្លង់អាក្រក់អីចឹងនេះហើយជាធម្មទានដែលសម្ដែងជូនញោមញាតិជាធម្មទានដើម្បីឧទ្ទិសជូនដល់បុព្វការីជនដែលស្លាប់ទៅឥឡូវក្រោយពីការស្ដាប់ធម្មទាននេះឲ្យញោមញាតិយល់ចេះធ្វើបុណ្យគេហៅថាបុណ្យទក្ខិណានុបទានទក្ខិណានុបទានគឺកម្មវិធីដែលយើងធ្វើជូនដល់អ្នកស្លាប់តាមតួនាទីរបស់យើងជាកូនទោះបីឃើញម៉ែឪមកហូបក៏ដោយមិនឃើញក៏ដោយត្រូវតែធ្វើព្រោះជាតួនាទីតួនាទីនឹងបានពីណាថាបានពីព្រះសម្ដែងមកព្រះអង្គប្រពចំពោះបរោះម្នាក់ក្នុងសេចក្ដីលកសោតដែលគិតតែថ្វាយអង្គមទិសចឹងបានអ្នកស្រុកយើងពីដើមចាស់ចាស់ពីដើមគាត់ជេរកូនចៅថាអាមិនដឹងទិសញោមញាតដែលលឺដែរអត់អាមិនដឹងទិសមិនដឹងតំបន់ចាស់ពីដើមគាត់ជេរក្មេងក្មេងពីដើមធ្ងន់ណាស់ទៅជេរប៉ុណ្ណឹងគាត់ដឹងថាមានជំរឿណាស់ពាក្យនេះមានន័យជ្រៅណាស់ប៉ុន្តែក្មេងឥឡូវនេះបើជេរវាថាអាវាមិនដឹងទិសវាអត់ដឹងទេវាសោចទៅទៀតណោះវាថាចាំតែមិនដឹងតាបើកទូរស័ព្ទបើក Google GPS មេផែនទីដឹងទិសអាដែលហើយយើងចាញ់គេគេចេះ Google ចាស់ពីដើមខុសពីចាស់ឥឡូវចាស់ពីដើមគាត់ស្លាប់អស់ហើយចាស់ឥឡូវអត់ទាន់ស្លាប់ហើយក្មេងពីដើមក៏ខុសពីក្មេងឥឡូវដែរក្មេងពីដើមចាស់ហើយក្មេងឥឡូវនៅតែក្មេងអាដែលញោមឲ្យចាស់ពីដើមគាត់ជេរថាអាមិនដឹងទិសឥឡូវយើងគិតមកឥឡូវញោមញាតចង់ដឹងទិសដែរអត់បរោះម្នាក់គិតតែថ្វាយអង្គមពីលិចពីកើតពីជើងពីត្បូងរាល់ថ្ងៃថ្ងៃមួយប្រពុតយើងមកដល់ព្រះអង្គសួរថាមនាលមាននប់ណែឯងធ្វើអីមានសក់មានមុខទៅទឹកជោកហ្នឹងថ្វាយអង្គមទិសឪពុកខ្ញុំព្រះអង្គមុននឹងស្លាប់ទៅប្រាប់ថាឲ្យកូនថ្វាយអង្គមទិសឥឡូវគាត់ស្លាប់ហើយតាំងពីគាត់ស្លាប់មកមកថ្វាយអង្គមទិសរាល់ថ្ងៃអូអត់ដែលធ្វើបន់ឲ្យឪទេមកថ្វាយអង្គមទិសរហូតប្រពុតថាមិនមែនអញ្ចឹងទេមាននប់ឪពុកនឹងមិនបាននៅជាមួយកូនរហូតទេឪពុកចង់ផ្ដាំថាកុំឲ្យកូនប្រព្រឹត្តអបាយមុខទាំង6មានលបែងស្រីស្រាពាលាភ្នាល់គ្នាដើរហួសដើរលេងហួសពេលវេលានិងសែបគប់បាបប្រមិតបើកូនទៅប្រព្រឹត្តអាទាំង6នឹងទ្រព្យសម្បត្តិគេអកដែលឪពុកចែកឲ្យហិនហោចអស់ហើយដូចឪពុកនឹងឃ្លាតឆ្ងាយពីកូនទៅប៉ុន្តែបើកូនវាចាអបាយមុខទាំង6នេះកូននឹងសុខចម្រើនរស់ស៊ីមានបានសុខសាន្តសប្បាយដូចឪពុកម្ដាយនៅជាមួយកូនរហូតអញ្ចឹងហើយតែកាលណាទៅប្រព្រឹត្តអបាយមុខទាំង6នឹងមានទោស6 6 6យ៉ាងទៀតឧទាហរណ៍ថាដើរលេងហួសពេលវេលាទៅទៅបង្កទំនាស់បង្កចំនួនក៏តែពេលយប់ហើយទៅជន់ដានជើងចោលក៏តែពេលយប់ទៅជន់ពែខ្មោចព្រាយអីក៏តែពេលយប់ហើយមួយទៀតទៅជន់ជំងឺជន់មេរោគចូលផ្ទះក៏ពេលយប់អាខ្លួនដើរលេងទៅដេកមិនគ្រប់មិនគ្រាន់សុខភាពក៏មិនល្អវាឆាប់ឈឺអាឡ័យចោះដើរលេងចោលផ្ទះអត់មានអ្នកណាមើលទ្រព្យសម្បត្តិចោលលួចទ្រព្យក៏ពេលយប់ហើយមកដល់ទៀតឆ្លោះគ្នាក៏ពេលយប់មកដល់ផ្ទះឆ្លោះជាមួយប្រពន្ធកូនចៅក៏ពេលយប់ទៀតបើដូច្នេះមានទោស6 6ព្រះអង្គសម្ដែងឲ្យស្ដាប់សពគ្រប់ទៅបានព្រះអង្គបញ្ជាក់ថាអញ្ចេះមនាលមាននប់ទិសទាំង6ហ្នឹងគេរាប់អញ្ចេះគឺគេឲ្យកូននឹងសង្គ្រោះដល់មនុស្ស6ក្រុមនៅជុំវិញខ្លួនយើងទិសខាងត្បូងគឺជាទិសគ្រូអាចារ្យទិសខាងលិចគឺជាបុត្រភរិយាទិសខាងជើងគឺជាមិត្តសម្លាញ់ទិសខាងកើតគឺជាមេដាបៃតាទិសខាងលើគឺជាសាមណៈព្រាហ្មណ៍ទិសខាងក្រោមគឺជាទាសកម្មករគេឲ្យសង្គ្រោះដល់មនុស្ស6ក្រុមនឹងសង្គ្រោះរបៀបម៉េចទិសខាងត្បូងថ្វាយអង្គមទិសខាងត្បូងមានន័យថាយើងរៀនមានចំណេះចេះចាំពីគ្រូណាមកដឹងគុណគ្រូនងទៅថ្វាយអង្គមទៅហើយបើគាត់នៅរស់សង្គ្រោះជួយគាត់តាមរស់បើគាត់ស្លាប់ហើយធ្វើបុណ្យឲ្យគាត់ផងឯទិសខាងលិចបុត្រភរិយាប្រពន្ធកូនបើនៅរស់សង្គ្រោះតាមរស់បើគ្នាស្លាប់ឲ្យធ្វើបុណ្យឲ្យគ្នាផងឯទិសខាងជើងមិត្តសម្លាញ់បើគ្នានៅរស់សង្គ្រោះតាមរស់បើគ្នាស្លាប់ធ្វើបុណ្យឲ្យផងទិសខាងលើគឺជាសាមណៈព្រាហ្មណ៍គោរពដល់ភិក្ខុសង្ឃអង្គណាបើលោកសគត់ហើយធ្វើបុណ្យឲ្យលោកផងឯទិសខាងក្រោមជាទាសកម្មករខ្ញុំបំរើតូចតាចបើគ្នានៅរស់សង្គ្រោះតាមរស់បើគ្នាស្លាប់ឲ្យធ្វើបុណ្យឲ្យផងឯទិសខាងកើតគឺទិសម៉ែឪបើម៉ែឪនៅរស់ផតោនេសੰបរិសាមិគាត់ធ្លាប់ចិញ្ចឹមយើងទម្រាំរស់មានជីវិតប៉ុណ្ណេះមិនដឹងថាអស់បាយប្រមាណចានម្នាក់អស់ខោអាវប្រមាណកាផ្លេម្នាក់អស់កាទៀលខ្នើយភួយមុងប្រមាណម្នាក់អស់ទឹកកកក្រែមកៃប្រមាណដុំម្នាក់អស់ថ្នាំប្រមាណគ្រាប់ម្នាក់ងូតទឹកដោះខែឲ្យកូនប្រមាណដងម្នាក់ញោមមើលរាប់មិនអស់ទាំងអស់ដូច្នេះហើយឥឡូវគាត់ចាស់យើងត្រូវចិញ្ចឹមគាត់វិញកាលពីគាត់ចិញ្ចឹមយើងគាត់ខ្វះខាតរស់ស៊ីកេងកັບលឹកខងវាយបដុកគូតកំប៉ុងបតោងពលឹះភ្នែកជីងភូតគេកុហកគេបំបត្តិគេមកកាក់មកចាប់មកសេនហ៊ានលក់ដូរបង្រត់បង្រាស់សត្វធាតទាំងរស់ដុតភ្លើងឆេះព្រៃកាប់ដីដាច់សត្វបំបត្តិជីវិតសត្វដទៃយកលុយមកចិញ្ចឹមកូនបាបបុណ្យនេះទុកម្ដុំសិនឲ្យតែកូនអញរស់ទ ទម្រាំកូនរស់មិនដឹងថាម៉ែឪធ្វើបាបអីខ្លះឥឡូវដល់គាត់ចាស់កូនកូនចិញ្ចឹមគាត់វិញកុំឲ្យគេថាម៉ែមួយចិញ្ចឹមកូន10រស់ក៏ប៉ុន្តែកូន10ចិញ្ចឹមម៉ែមួយប្រចាំតែគ្នាបើដូច្នេះហើយចិញ្ចឹមមិនរស់អញ្ចឹងទៅហើយកិច្ចចាំងនេសង្ករេសាមិបើសិនជាម៉ែឪមានកិច្ចរវល់អីកូនចៅមកជួយកិច្ចការគាត់កលវੰសង្កតបេសាមិប្រតិបត្តិថែរក្សាពូជពងវងតកូលគាត់ធ្លាប់ជឿគោរពអាម៉េចធ្វើតាមអញ្ចឹងមកទាយាជាងបដិបជាមិប្រតិបត្តិឲ្យសមគួរជាអ្នកទទួលមរតកពីគាត់ថែអាសាអនុសាវរីយ៍ដែលគាត់ចែកឲ្យមកកុំចេះទៅលក់ខ្ទេចលក់ខ្ទីរបស់គាត់អស់អីទុកទៅអ្នកខ្លះតាស្នាមដៃស្នាមជើងគាត់ក៏គេយកមកថ្វាយអង្គមដែរនេះម៉ែឪនៅរស់មានន័យថាជូនបាយទឹកនំចំណីត្រីសាច់គក់ច្បាច់អស់អញរំកិញចិត្តពង្រើគាត់ចុះម៉ែឪស្លាប់ទៅដូចក្នុងសបុតបុណ្យបច្ចៈហ្នឹងគឺមានតែមួយយ៉ាងគត់តក្ខិណាំងអនុបទសាមិគឺកូនចៅត្រូវធ្វើតក្ខិណានុបទាននេះថ្វាយអង្គមទិសខាងកើតមានន័យថាបើម៉ែឪនៅរស់ចិញ្ចឹមគាត់ទៅបើគាត់ស្លាប់ឲ្យធ្វើបុណ្យឲ្យគាត់ឯងអត់ដឹងខំតែទៅថ្វាយអង្គមមែនតែនតាំងពីម៉ែឪស្លាប់មកអត់ដែលធ្វើបុណ្យម្ដងសោះតបិមិញនោះណាញោមក្នុងសកិលកៈសោតហ្នឹងបាទប្រពុតសំដែងមកភ្លឺតែងអអញតាំងពីម៉ែឪស្លាប់ទៅគិតតែថ្វាយអង្គមអាបុណ្យមិនដែលធ្វើឲ្យបង្អត់បាយម៉ែឪរហូតបានព្រះអង្គសំដែងប្រាប់មកអញ្ចឹងអ្នកមិនដឹងទិសគឺមិនដឹងទិស6មិញហ្នឹងណាញោមណាអញ្ចឹងបើគេជេរយើងថាមិនដឹងទិសហ្នឹងគឺសំដៅទៅយើងទៅលើយើងមិនដឹងម៉ែមិនដឹងឪនឹងឯងឥឡូវកូនចៅដឹងហើយដល់តែដឹងធ្វើបុណ្យតក្ខិណានុបទានតក្ខិណានុបទានគេថាតាមឧទ្ទិសតាមហុចតាមថ្វាយតាមជូនគាត់ទៅនៅឯណាក៏បុណ្យនឹងទៅជូនដល់គាត់និយាយឲ្យងាយស្ដាប់តាមភាសាសម័យឥឡូវថាកម្មវិធីផ្ញើសហុយទៅឲ្យអ្នកស្លាប់តក្ខិណានុបទានហ្នឹងគឺផ្ញើសហុយទៅឲ្យអ្នកស្លាប់ហើយផ្ញើតាមណាផ្ញើតាម Wing E Money True Money Love Money ក្រែងស្រុកខ្មោចហ្នឹងវាអត់ទាន់មាន Wing បើដូច្នេះគាត់មិនដឹងទៅបើកឯណាទេដូច្នេះមានវិធីផ្ញើគឺតាមបែបធ្វើតក្ខិណានុបទានដូចយើងកំពុងធ្វើហ្នឹងហើយចុះតក្ខិណានុបទានហ្នឹងគេធ្វើអាម៉េចបើគេផ្ញើតាមវិញគេមានអង្គ3ផ្ញើតាមធនាគារណាទី1គេចូលដាក់លុយដាក់លុយចូលទី2គេប្រាប់លេខកូដទៅអ្នកទទួលទី3អ្នកទទួលមកដកអាហ្នឹងបានចុះគេផ្ញើទៅអ្នកស្លាប់តាមបែបតក្ខិណានុបទានអង្គ3ដូចគ្នាទី1ម្ចាស់បុណ្យត្រូវចូលប្រគេនផ្ទាល់អាហ្នឹងដូចដាក់លុយចូលធនាគារដែរយើងចូលប្រគេនផ្ទាល់ពោជនីយសម្បទាដល់ព្រមដល់គួបូជាជូនដល់យាយជូនដល់តាជូនដល់អាចារ្យប្រគេនដល់ព្រះសង្ឃសង្ឃាមិសុបតិដ្ឋិតាទី2គឺទាយិកាហ្នឹងឧទ្ទិសសេអ្នកទាយុអ្នកឧទ្ទិសមានន័យថាប្រាប់លេខកូដទៅដល់អ្នកស្លាប់ពីព្រោះខ្មោចមានរាប់លានខ្មោចមនុស្សមានប្រមាណលានអ្នកខ្មោចស្លាប់ទៅទៅជាខ្មោចទាំងអស់ហ្នឹងឲ្យយើងឧទ្ទិសទៅឲ្យខ្មោចមួយណាបើខ្មោចច្រើនយ៉ាងហ្នឹងអញ្ចឹងបានយើងសិលិចយកតែឈ្មោះម៉ែឪដូនតាយើងបានហើយព្រោះច្រើនពេកមិនដឹងឧទ្ទិសទៅណាទេណាញោមអាសិលិចយកតែឈ្មោះដូនតាម៉ែឪយើងឲ្យចំឈ្មោះហ្នឹងអាហ្នឹងដូចឲ្យលេខកូដទៅគាត់គាត់មានសិទ្ធិដែរណាញោមហ្នឹងណាដល់ទី3គេហៅថាពេតាហ្នឹងអនុមោទនេអ្នកគឺអ្នកស្លាប់ហ្នឹងគាត់ទទួលត្រេកអរគឺគាត់មកដកញោមអាហ្នឹងមិនបានហើយចុះបើគាត់មិនដឹងទេបានអាចារ្យនាំសូត្រចុងក្រោយយ៉ាងកញ្ញិមិនីយាទេវតាទេវាកនថ្វានិវេតយងសូមផ្ដាំផ្ញើបុណ្យនេះតាមទេផ្ដាឲ្យនាំតំណែងទៅប្រាប់អានឹងបានដល់អ្នកស្លាប់ហើយហើយអញ្ចឹងតក្ខិណានុបទានគេធ្វើដោយអង្គ3ហ្នឹងបើធ្វើខុសពីអង្គ3ហ្នឹងអត់បានទេញោមចំណាំមើលណាអាត្មាឃើញលក្ខណៈច្រើននៅខុសពីរទី1ឧទ្ទិសឧទ្ទិសហ្នឹងគេធ្វើមិនគេឧទ្ទិសហ្នឹងគេធ្វើមាត់ជីបអូជីបអូគឺគេស្គាល់ម៉ែឪដូនតាគេគេហៅខ្សឹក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 អញ្ចឹងហើយបើយើងមិនចេះធ្វើមាត់ជីបអូជីបអូទេចាំថាតាមអាចារ្យពេលអាចារ្យវេប៉ុន្តែដែលវាខុសនោះពេលអាចារ្យវេឃើញតែយាយតាមមកពីលិចពីកើតពីជើងពីត្បូងអ្នកថាតាមកូនចៅគ្មានពីណាថាតាមផងស្រួលហៅឲ្យមកមិនទាំងមកផងអានឹងហើយដែលហៅថាខុសអត់មានន័យវាអត់មានន័យមុននឹងវេអាចារ្យគ្រប់វត្តគេឲ្យសមាទានសិលសិល5សិនពីព្រោះឧទ្ទិសដើម្បីបានដល់អ្នកស្លាប់គេឲ្យធ្វើយើងឲ្យខ្ពស់ទឹកហូរពីខ្ពស់ទៅទាបដើម្បីខ្ពស់គេឲ្យម្ចាស់បុណ្យសមាទានសិលហើយយើងកំភៃថាមិនទាន់ចូលថ្វាយខ្លួនកាន់សិលឬតែបាបអីអត់ទេកាន់សិលដើម្បីឧទ្ទិសឲ្យមេដាបៃតាកាន់សិលហើយនឹងអង្គុយមុខនឹងអត់ទាន់ដាច់សិលណាមួយទេហើយចឹងចូលប្រគេនពេលហ្នឹងបានបុណ្យដល់អ្នកស្លាប់ហើយដល់ប្រគេនរួចហើយឧទ្ទិសរួចហើយថ្ងៃអាសៀលយប់ទៅជប់លៀងឯណាក៏ទៅទៅវាអត់បញ្ហាអីទេឲ្យតែអាពេលប្រគេនហ្នឹងមានសិលអញ្ចឹងបានគេឲ្យសមាទានសិលដល់ពេលលោកឲ្យសិលឃើញតែយាយតាមមកពីជើងពីត្បូងអ្នកថាតាមកូនចៅម្ចាស់បុណ្យអត់ថាតាមផងអានឹងហើយដែលហៅថាខុសអត់មានន័យអីទេអញ្ចឹងគេសមាទានសិលមុនវេហ្នឹងគេឲ្យកូនចៅថាតាមហើយកូនចៅអត់ថាផងមិនតែមិនត្រឹមតែមិនថាមិនស្រួលមិនទាំងមកទៀត អញ្ចឹងប្រយ័ត្នតែចំណាយលុយអត់បានបុណ្យដល់ម៉ែឪមានមានខ្លះអាចារ្យគាត់ហៅច្រើនពេកមកស្ដីឲ្យអាចារ្យហ្មងយីអាចារ្យនេះហៅខ្ញុំនោះវាអាឡ័យជាប់ភ្ញៀវអ្នកមុខអ្នកកាមកមកកណោនោះយកអាចារ្យឯងមកធ្វើជំនួសខ្ញុំឯងគិតទៅហៅបាទអញ្ជើញលោកអញ្ជើញបាទហៅបងបាត់ប្អូនហៅកូនបាត់ម៉ែបងអូនទៅហៅបងបាត់ឲ្យទាំងពីរឥឡូវមកដល់ស្ដីឲ្យឯងទៅហ្មងងាកមកដេកគុណអើយមើលទៅគេមិនសូវខ្វល់ខ្វាយជាមួយយើងទេអនិច្ចាទៅមួយម៉ាត់ពីរទៅឆាន់ទៅអាងទៅវត្តវិញទៅកណាមកសូត្រធម៌តាំងពីម៉ោង4ជិតភ្លឺតែទឹកក្រូចមកកំប៉ុងគេមិនអោយផងយប់មិញគេកាច់គ្នាគេឡើង100កេះគឺតែភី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 ឯងមកព្រឹកសូត្រធម៌ទល់ស្មាននេះអត់ទាន់មានទឹកក្រូចអីមកកំប៉ុងដេកគុណមានដែរកណាមកកំប៉ុងមកមានស្អីបើអាត្មាអត់ដែរហ្នឹងមកអង្គុយមកព្រឹកគេមិនទាន់ប្រគេនអីដែរទៅអានិច្ចាមួយម៉ាត់ពីរឆាន់ទៅអាងទៅវត្តទៅចុងអើគេអត់ល្ងុយរំយប់មិញជ្រុលដេកលក់អស់ហើយអ្នកខ្លះហៅមកទេម្លោះហើយទៅដល់តែគេអត់ចូលមកអាចារ្យគាត់លេងតែម្នាក់គាត់តែហ្មងលើកប្រគេនលើកប្រគេនលោកហើយគាត់សូត្រម្នាក់ឯងទានសិលខ្ញុំធ្វើហើយព្រះគុណឲ្យខ្ញុំសច្ចាឧទ្ទិសផលនេះណាជូនមេដាបៃតាខ្ញុំមានមេដាបៃតាណាឯងទេមេដាបៃតាខ្ញុំមេដាបៃតាអាចារ្យអញ្ចឹងយើងអ្នកចំណាយលុយតែមិនមកអាចារ្យឧទ្ទិសជូនម៉ែឪគាត់អស់អាចារ្យប្រែថាគ្រូទេណាណាញោមមកបង្រៀនយើងឲ្យចេះឧទ្ទិសឲ្យចេះប្រគេនដូចគេវេអញ្ចឹងយើងមិនចេះឧទ្ទិសគេថាមួយម៉ាត់ម៉ាត់ឲ្យយើងថាតាមហ្នឹងហើយដូច្នេះគេនាំមកសូត្រឲ្យយើងសូត្រជាមួយថាមេដាបៃតាខ្ញុំយើងក៏ខ្ញុំជាមួយអាចារ្យដែរទៅឲ្យដល់យើងមិនមកអាចារ្យខ្ញុំតែម្នាក់គាត់អញ្ចឹងទៅណាញោមអញ្ចឹងបានគេថាអ្នកធ្វើខុសហ្នឹងពីមុនគេហើយពំពិសាធ្វើបុណ្យអូធ្វើស្រាប់តែឮសំឡេងស្អីគេយំជុំវិញវាំងព្រលឹមឡើងទៅសួរព្រះព្រះអង្គសំឡេងអីទៅហឹងជុំវិញវាំងហ្នឹងព្រះអង្គថាញាតិរបស់ព្រះអង្គកើតជាប្រែតអត់ចំណីអាហារយូរហើយប៉ុន្តែគ្នាហ្នឹងត្រូវរួចពីប្រែតក្នុងសាសនាហ្នឹងប៉ុន្តែតលតែមានញាតិធ្វើឲ្យឥឡូវព្រះអង្គធ្វើឲ្យទៅពំពិសាធ្វើបុណ្យញោមប៉ុន្តែអាងឯងស្ដាច់មិនបាច់ចូលឧទ្ទិសចូលប្រគេនអីស្រាប់តែធ្វើរួចហើយយប់ឡើងប្រែតនៅតែយំទៀតដដែលព្រលឹមឡើងរត់ទៅសួរព្រះថាព្រះអង្គសំឡេងយំហ្នឹងនៅតែយំទៅហឹងអើងកងហ្នឹងតើសំឡេងអីគេព្រះអង្គថាញាតិរបស់ព្រះអង្គគេឲ្យធ្វើបុណ្យទានពីដើមមកលោកអលំហូបបាយមុនលោកហូបអាចង្ហាន់បង្អែមគេទុកប្រគេនលោកឯងយកហូបមុនដំបងយកលួងកូននេះដល់តែកូនវាហូបឆ្ងាញ់ម៉ែឆ្ងាញ់ជាមួយកូនដែរទៅយកជ្រុលយកយកហ្មងទៅយូរទៅលោកលឺលោកក្រមទៅបាបទៅកើតប្រែតលន់ហ្នឹងហើយអត់ចំណីអាហារយូរហើយត្រូវបានរួចពីប្រែតទៅកើតជាមនុស្សទៅកើតជាទេវតាឬបានចំណីអាហារបរិភោគក្នុងពេលហ្នឹងប៉ុន្តែតើមានញាតិធ្វើឲ្យហើយគ្នាឃើញតែមហារាជជាញាតិឯងបានមកយំហ្នឹងហើយធ្វើឲ្យតាធ្វើឲ្យបុណ្យធ្វើមកកណោមិនក៏មិនយកទៅពពុទ្ធថាមហារាជធ្វើមែនប៉ុន្តែមហារាជមិនបានចូលឧទ្ទិសមិនបានចូលប្រគេនគ្នាមិនអាចមានសិទ្ធិទទួលយកទេអូអញ្ចឹងបានត្រឡប់ទៅវិញមកធ្វើម្ដងទៀតអាបុណ្យលើកមុនឆ្ងាញ់តែមាត់អ្នកនៅរស់សោះអ្នកស្លាប់អត់ទទួលទេលើកនេះចូលប្រគេនចូលឧទ្ទិសផ្ទាល់បានប្រែតនោះទទួលបានទៅកើតជាមនុស្សទេវតាព្រងព្រាតព្រះអង្គផតតានមោទនាតរោកុត្តសោតដែលយើងយកមកសូត្រតាមបុណ្យទល់សពថ្ងៃហ្នឹងណាញោមណាចឹងយើងមើលថាខុសមកពីពីណាខុសមកពីអាចារ្យអាចារ្យសម័យព្រះស្មោះបើសិនជាមានអាចារ្យមែនសម័យព្រះហោះហើយចុះខុសមកពីព្រះសង្ឃហើយអូព្រះសង្ឃសិតអរហន្តណោះខុសមកពីពីណាខុសមកពីម្ចាស់បុណ្យមិនបានឧទ្ទិសគ្នាអត់មានសិទ្ធិទទួលទេបុណ្យនឹងឆ្ងាញ់តែមាត់អ្នកនៅរស់ទេចឹងហើយបានសម័យក្រោយមកទៀតញោមណែសម័យក្រោយមកទៀតមានកម្មវិធីធ្វើបុណ្យឧទ្ទិសហោហែមកទៅដល់អត់ពីពំពិសាទៅអាជាតិសត្រូវឡើងសោយរាជស្រាប់តែមានប្រែតមួយដើររកកូនគាត់ជាសេដ្ឋីដល់គាត់ស្លាប់ទៅកូនឡើងធ្វើសេដ្ឋីកូនគេលក់ដីលក់ផ្ទះទៅនៅកន្លែងផ្សេងបាត់ហើយខ្មែរយើងបើយើងដូរផ្ទះដូរដីគេសូត្រមុនឡើងផ្ទះប្រកាសឲ្យទេវតាប្រកាសឲ្យដូនតាដឹងកុំឲ្យម៉ែឪមករកអាផ្ទះចាស់ប្រយ័ត្នឆ្កែគេដេញខំណាហើយដល់គាត់មិនបានប្រាប់អីខ្មោចឪពុកកើតប្រែតមករកតែអាផ្ទះចាស់នោះរកវាអត់ឃើញតាមពិតកូនគេលក់បាត់ហើយដល់ទៅរកមិនឃើញមកបង្ហាញខ្លួនដល់អាជាតិសត្រូវហ្នឹងជាតិត្រូវក៏សួរថាណែជាអ្នកបួសថាអត់ទេខ្ញុំដើររកកូនខ្ញុំជាប្រែតខ្ញុំមានទ្រព្យសម្បត្តិហើយឥឡូវខ្ញុំមករកឲ្យលោកកូនគេធ្វើបុណ្យឲ្យនឹងអាងចេញរួចពីប្រែតទៅកើតជាមនុស្សវិញហើយចុះឥឡូវកូននៅណាអត់ដឹងទេគេដូរផ្ទះហើយឮតំណែងថាទៅនៅស្រុកអន្តកវិនតនគរហើយអញ្ចឹងលោកទៅរកកូនទៅបើរកមិនឃើញក្តីឃើញក្តីត្រឡប់មកវិញមកប្រាប់ខ្ញុំផងប្រែតនោះដើរលិចវាលចូលព្រៃលិចព្រៃចូលវារកកូនខ្ញុំរយនេះមិនឃើញឯនោះមិនឃើញដើររកតាមវត្តរកតាមវត្តមិនឃើញបែកកំណត់ដើររកតាមរោងបុណ្យហ្មងឲ្យតែមានរោងបុណ្យតាណាដើររកតែហ្នឹងស្រាប់តែរររទៅមានរោងបុណ្យមួយធំមកមនុស្សរាប់រយរាប់ពាន់នាក់ហើយមានផ្ទះធំ កលេចមើលទៅហាកូនខ្ញុំតើអឺកូនខ្ញុំធ្វើបុណ្យអូយរកផ្ទះកូនឃើញហើយចង់ថ្ងៃកូនធ្វើបុណ្យសបាយណាស់ប្រែតដូនប្រែតតាយមកអស់ហើយអ្នកដែលមិនទាន់បានទៅកើតជំនួសទេវតាដឹងថានេះធ្វើបុណ្យនាំគ្នាមកអូយយករកកូនយូរហើយឥឡូវមកជួបកូនដូចរកអស់ប្រទះឈើងាប់ចឹងរកអស់ប្រទះចហ្គានហ្គាសចឹងណាញោមណាអាសបាយចិត្តណាស់ស្រាប់តែចប់កម្មវិធីបុណ្យគេទៅផ្ទះអស់ប្រែតអង្គុយយំដដែលឪពុកអង្គុយយំដដែលហើយអាម៉េចបានជាយំកូនគេដូរសាសនាបាត់ទៅហើយកូនគេជឿសាសនាដតីគេកាន់លទ្ធិដតីគេជឿទស្សនៈផ្សេងទៅហើយអញ្ចឹងគេធ្វើបុណ្យនោះអាម៉េចគេជប់លៀងឆ្ងាញ់មាត់តែគ្នាគេនោះមិនបានវេដាបាំងស្កូលទិសមកអីម្លោះហើយខ្មោចឪពុកខ្មោចម្ដាយមានអីបានមួយម៉ាត់យំទៅវិញពោះទៅទេចឹងបាននឹកឃើញរឿងខែភ្ជុំញោមដែលឮគេសូត្រលបើកប្រែតដែរញោមតាពេជ្រសុខាគាត់ថាម៉ែឪរស់នៅប្រឹងព្រោះកូនដល់សូនជីវិតបាត់សង្ខារមិនដឹងជាកើតទៅទីណាជាមនុស្សទេវតាឬក៏ជាប្រែតបើកើតជាមនុស្សឬទេវតាប្រសើរថ្លៃថ្លាព្រោះស្គាល់ហេតុអ្នកខ្លាចណាស់កើតទៅជាប្រែតបាក់ពោះកហេតុអត់អាហារតានងគាត់នៅរស់ប្រឹងរលីរែកទូលសែងដើម្បីចិញ្ចឹមកូនអត់បានធ្វើបុណ្យទាននេះស្រាប់តែស្លាប់ចោលទ្រព្យគាត់ទ្រព្យនៅលើកូនគាត់កើតជាប្រែតមករកកូនដល់មករកកូនដើររកតាមវត្តយំបោកខ្លួនក្បែរវិហារបានជានៅក្នុងឃ្លាកដាលគាត់ថាឃើញតែញាតគេអ្នកដតីគេបានលោកលីមហូបអាហារយកមកបាំងស្គលយកមកដាហើយចុះបាត់ញាតខ្ញុំកណាទៅឯណាមិនឃើញយំមកយំតាមពិតក្នុងលបើកប្រែតនោះគេនិយាយថាអាកូននោះនៅសបឹងដើរឡូឡាជាគេពីពេញផ្លូវអត់ដែលមកបាំងស្គលមកបននេះទេអាឡៃនៅសបឹងឡូឡាឡូឡាណោះអើយខ្មោចឪពុកយំបោកខ្លួននេះណែចឹងហើយយំមកបាលគៀងឪពុកនឹងយកទៅវិញអត់បាយទៅណាញោមមើលឃើញដែរនេះរឿងក្នុងលបើកប្រែតដល់ប្រែតមិញនេះមកដល់ប្រាប់អាជីពសត្រូវតែមកថារកកូនឃើញហើយប៉ុន្តែគ្មានបានមួយម៉ាត់ទេគេអត់បានធ្វើបន់បាំងស្គលឧទ្ទិសអីតកណនុបទានអីទេគេជប់លៀងឆ្ងាញ់មាត់តែគ្នាគេសបាយតែគ្នាគេទ្រព្យសម្បត្តិខ្ញុំសោះអាជីពត្រូវអាណិតណាស់ក៏បង្កើតកម្មវិធីបន់មួយឧទ្ទិសបន់ដល់ប្រែតអនាថាឧទ្ទិសបន់ដល់អតីតនាយទាហានយុវជនយុវនារីដែលបូជាតស៊ូពលីជីវិតដើម្បីបុព្វហេតុជាតិសាសនានានាភពញាតិអីមកទទួលចុះបង្កើតកម្មវិធីបន់នឹងមួយទៅឧទ្ទិសទៅដល់ប្រែតប្រែតទាំងឡាយរួចចាក់ទុកទោសទាំងប្រែតនេះដែរបានទៅកើតជាមនុស្សទៅកើតជាទេវតាឲ្យព្រងព្រាតទៅដោយសារអ្នកដតីគេជួយធ្វើឲ្យបើសង្ឃឹមកូនខ្លួនឯងតទេអានឹងមកពីអីនងហើយព្រះធម៌មិនស្ដាប់ច្បាប់មិនអានចេះចាំនឹងមានមកពីណាខ្លួនឯងធ្វើបន់អស់រាប់ពាន់ដុល្លារប៉ុន្តែខ្មោចមេដាបៃតាអត់ទទួលបានអីមួយម៉ាត់មកពីធ្វើអត់ត្រូវចឹងហើយបានជាថាប្រយោជន៍នៃការសម្ដែងធម៌ទេសនាសំខាន់ទោះបីពេលវែងពេលខ្លីក៏ដោយគេត្រូវតែឲ្យមានលោកទេសមានអាចារ្យមកបញ្យល់ធម៌អាបានជាចំណាយលុយហើយកុំឲ្យវាខុសណាញោមណាបានមានប្រវត្តិមុនលោកទេសតាមប៉ុននឹងបញ្យល់មកទល់សពថ្ងៃហ្នឹងចឹងងាកទៅខាងនោះមានទាហានមួយក្រុមនិងស្ដេចមួយអង្គកំពុងតែធ្វើដំណើរមកវិញផ្លូវហើយមកពីច្បាំងឈ្នះគេឈ្នះគេឥឡូវវិញផ្លូវហីផ្លូវនេះធំហើយមានខ្យល់ត្រជាក់ព្រះអង្គយើងវិញផ្លូវស្ដេចថាម៉ាត់ផ្លូវយើងវិញឥឡូវដើរទៅបន្តិចសិនហីដើមឈើធំទៅជ្រកដើមឈើធំនោះមួយសិនហីខ្យល់ត្រជាក់ល្អណាស់បើសិនជាមានទឹកហូបអីល្អស្រាប់តែងាកមកខាងនេះអាម៉ាត់ណាដាក់ទឹកច្រើនណាមានក្អមទឹកមានអីក៏នាំគ្នាហូបទឹកហ្នឹងទៅហូបឆ្អែតហេឃ្លានបាយអង្គុយមកសន្ធុឃ្លានបាយបើសិនជាមានបាយហូបអីល្អស្រាប់តែងាកមកខាងនេះមានគេដាក់បាយឲ្យហេមានបាយមានមហូបច្រើនណាអាម៉ាត់បាយមកពីណាចេះអញ្ចឹងនាំគ្នាហូបហូបតែហ៊ានមកកងពលហូបឆ្អែតស្ដេចនឹងឆ្ងល់អាម៉េចក៏ថ្ងៃហ្នឹងមកមានទឹកមានបាយនៅកន្លែងហ្នឹងក៏ស្ពះសួរហ្មងថាអោអស់លោកអើយណានាគេម្ចាស់បាយម្ចាស់ទឹកហ្នឹងខ្ញុំសុំឃើញផងមកបង្ហាញខ្លួនមកស្រាប់តែបង្ហាញខ្លួនមកថ្លល់មកហ្មងញោមមេឃស្រឡះចេះបង្ហាញជាមនុស្សមកហ្មងស្ដេចនឹងសួរថាណែឯងជាស្អីបានអ្នកបង្ហាញខ្លួននឹងប្រាប់ថាខ្ញុំជាមនុស្សជាប្រជាជននៅភូមិហ្នឹងពីដើមឡើយខ្ញុំកាលនៅជាមនុស្សអត់បានធ្វើបុណ្យធ្វើសិលធ្វើទានអីទេខ្ញុំស្លាប់មកមកកើតជាប្រែតអត់ចំណីអាហារស្រាប់តែខ្ញុំមានកូនស្រីមួយឈ្មោះនាងឧត្តរានាងនោះឯងទៅដើរជាមួយយាយជាមួយតាហើយនាងនៅក្មេងសោះទៅស្ដាប់ធម៌ទេសនាទៅចូលស្ដាប់ធម៌អាស្រាប់តែនាងយល់បុណ្យនាងក៏ធ្វើបុណ្យឧទ្ទិសឲ្យខ្ញុំជាតក្ខិណានុបទានហើយនាងបានសមាទានសិលឧទ្ទិសមកខ្ញុំនាងសូត្រធម៌នមស្ការឧទ្ទិសមកខ្ញុំនាងទៅបុណ្យគេជួយរាប់បាតជួយពង្រើភ្ញៀវក្នុងបុណ្យគេក៏ឧទ្ទិសមកខ្ញុំនាងធ្វើបុណ្យតក្ខិណានុបទានឧទ្ទិសមកខ្ញុំខ្ញុំរួចពីកំណើតប្រែទទួលបានផលពីនាងមកคล้ายទៅជាទេវតាមានសម្បត្តិទឹកពាក្យថាសម្បត្តិទឹកគឺខ្ញុំចង់បានអីខ្ញុំបាននឹងចង់បានមជូចេញមជូចង់បានកកោចេញកកោខ្ញុំសាកនិមិត្តលេង ខ្ញុំនិមិត្តឲ្យចេញនេះចេញនោះខ្ញុំហោះលេងពីដើមឈើនេះទៅដើមឈើនោះពីកំពូលភ្នំទៅមាត់សមុទ្រពីមាត់សមុទ្រមកតាមចុងព្រៃឃើញលោកធ្វើដំណើរមកខ្ញុំសាកនិមិត្តឲ្យចេញជាផ្លូវលោកឡើងលើផ្លូវខ្ញុំខ្ញុំនិមិត្តឲ្យចេញដើមឈើធំមួយលោកចូលជ្រកដើមឈើធំរបស់ខ្ញុំឬលោកថាចង់បានទឹកចង់ហូបទឹកខ្ញុំសាកនិមិត្តឲ្យចេញជាទឹកមើលចេញជាទឹកទៀតលោកហូបទឹកខ្ញុំឆ្អែតអស់ថាលោកចង់ហូបបាយខ្ញុំនិមិត្តឲ្យចេញជាបាយឥឡូវលោកហូបបាយឆ្អែតអស់ទៀតហើយលោកចង់ឃើញមុខខ្ញុំខ្ញុំនិមិត្តឲ្យឃើញមុខខ្ញុំទៀតឥឡូវមានអីឆ្ងល់ត្រូវសួរអីទៀតច្បាស់ចែ5មុខទេវតានឹងហើយទេវតានឹងក៏លាយើងត្រូវទៅរស់នៅឯឋានសួគ៌ទៅសោយសម្បត្តិទឹកយើងទៅហើយទេវតាទៅឋានសួគ៌ទៅស្ដេចមកដល់វាំងវិញប្រកាសប្រជាជនបងប្អូនអើយអ្នកណាមានឪពុកមានម្ដាយស្លាប់ទៅណាធ្វើបុណ្យឧទ្ទិសឲ្យទៅធ្វើត្រូវបានមែនណាខ្ញុំជួបផ្ទាល់ហើយបានបាយមួយពេលទៀតនោះដូច្នេះបានមនុស្សនាំគ្នាធ្វើតតរហូតសពថ្ងៃមកអញ្ចឹងណាញោមណាទាំងខ្មែរទាំងចិនក៏នាំគ្នាធ្វើអាទាំងអស់គ្នានឹងទោះបីយើងមានសំណែនសែនព្រានផ្លូវណាក៏ដោយពីដើមមករាប់អានព្រលឹងដូនតាខ្មែរយើងក៏មានរៀបសំណែនសែនថ្វាយដែរចាត់ទុកថាដូចម៉ែឪមកហូបប៉ុន្តែដល់ពុទ្ធត្រាស់ដឹងឡើងព្រះអង្គដឹងពីកំណើតសត្វសត្វខ្លះអាចមកហូបសំណែនសែនព្រានបានប៉ុន្តែកំណើតខ្លះមិនអាចយកបានទេបើមិនធ្វើតាមរយៈប្រសង់យកអត់បានទេកោលយាមាតជួបម្ដងនៅក្នុងសមុទ្រមកសុំចំណីអាហារឲ្យទៅយកអត់បានតលទៅរនអ្នកមានសិលធ្វើបុណ្យទៅបានរីឯថៅកែចិនមួយនោះគាត់ស្លាប់ទៅកើតជាប្រែតអត់ចំណីអាហារមកសុំបាយកូនថាឪពុកស្លាប់មកឃ្លានណាស់មិនដែលស្គាល់រសជាតិចំណីអាហារទេឲ្យកូនឲ្យបាយឪពុកហូបផងកូនភ្ញាក់ឡើងថាអញបានធ្វើជាថៅកែធ្វើជាអ្នកមានដោយសារសល់ទ្រព្យសម្បត្តិពីឪឥឡូវបើឪអត់បាយអញត្រូវធ្វើឲ្យឪហូបដាំបាយយកទៅដាក់ពេញភ្នោខ្មោចឪមកយកមិនដែលបានសោះមកបញ្យលសពសំរាល់ថ្ងៃដាំបាយយកទៅដាក់រាល់ថ្ងៃឡើងពេញភ្នោឡើងស្អុយល្ងោងផ្អូមឡប់ពេញភ្នោនៅតែយកមិនបានកូនអង្គុយឆ្ងល់ចេះតែមកសំបាយសំបាយហើយចុះឥឡូវកូនឲ្យហើយមិនក៏មិនយកទៅឲ្យកូនធ្វើម៉េចបើកូនដាំយកទៅដាក់ឲ្យពុកឯងមិនហូបថ្ងៃនេះបានបាយមួយចានឲ្យអ្នកបំរើយកទៅឲ្យឪអ្នកបំរើដើរទៅដល់តាមផ្លូវមេឃភ្លៀងអត់ទៅមុខរួចចូលជ្រកសាលាឈរទៀនមួយភ្លៀងទល់តែថ្ងៃត្រង់ផ្លូវក៏នៅឆ្ងាយបាយក៏តិចទឹកលិចផ្លូវអស់មានលោកមួយអង្គមកបិណ្ឌបាតទៅណាមរួចជ្រកសាលាឈរទៀននឹងមួយដែរអ្នកបំរើគិតថាអាត្មាអញគេឲ្យយកចង្ហាន់ទៅឲ្យឪគេឥឡូវមេឃវាភ្លៀងហើយអញទៅមិនដល់ប្រញាប់ធ្វើការងារផ្ទះឥឡូវមិនកើតទេអញមិនបានទៅដល់ការងារផ្ទះទៅកែស្រីឲ្យងាកមកលោកនេះក៏មិនដឹងទៅបិណ្ឌនេះលោកដាច់ចង្ហាន់ដែរថ្ងៃហ្នឹងលោកហ្នឹងមិនដឹងទៅណាទេងាកមើលគេមិនឃើញទេដាក់ចង្ហាន់លោកបង្ហើយឥឡូវមើលគេមិនឃើញទេដាក់ចង្ហាន់លោកកងអើយកងទៅមិនដល់ភ្នោទេមេឃភ្លៀងខ្លាំងណាដាក់ចង្ហាន់លោកឲ្យកងឯងមកយកផងថាអញ្ចេះស្មើនឹងពីអត់ទឹះដែរត្រឡប់មកវិញធ្វើការធម្មតាកំពុងតែដេកលុបលក់យប់នឹងស្រាប់តែគេទៅហៅណែអាបាវធ្វើកែហៅឲ្យជួបឯនោះកំពុងតែខ្ចប់ខ្លួននឹងកណាត់ស្រួលពលាកណាត់ងើបចេញមកអញមានរឿងអីចេះធ្វើកែហៅទៅជួបអូម្សិលមិញគេឲ្យយកបាយទៅឲ្យឪគេអញយកទៅដាក់ចង្ហាន់លោកមុខតែធ្វើកែដឹងរឿងនឹងវាយអញដេញអញឲ្យធ្វើការហើយចូលទៅជំរាបប្រសាសន៍លោកនាយហៅខ្ញុំមានការអីទៀតមើលអាបាវយើងសួរម្សិលមិញយកបាយយើងទៅធ្វើមិនខ្លះឯនោះបុកពុះអញថារឿងបាយបាយមែនចុះណានាគេឲ្យឃើញរឿងអញ្ចឹងអីមិនលាក់លៀមទៅមកប្រាប់ដល់ចវាយចវាយដេញអញលែងបានធ្វើការហើយស្ពះវលោកនាយហើយលោកនាយកុំធ្វើបាបខ្ញុំអីខ្ញុំអត់មានចេតនាចង់ប្រឆាំងលោកនាយទេខ្ញុំឃើញផ្លូវវានៅឆ្ងាយបាយវាតិចទឹកលិចអស់ទៅមេឃវាភ្លៀងខ្ញុំដាក់ចង្ហាន់លោកទៅខ្ញុំថាកងអើយខ្ញុំទៅមិនដល់ភ្នោទេកងអញមកទទួលផងអញ្ចឹងសូមលោកនាយអនុគ្រោះឲ្យខ្ញុំម្ដងមកអាឡ័យទៅស្ពះវស្ពះវថាកែសោយថាបាវយើងយកទោសឯងអីយើងអរគុណឯងដឹងដែររាល់ដងមកបញ្យលសពថាពុកឃ្លានណាស់ពុកឃ្លានណាស់កូនអើយជួយឪពុកផងឪពុកឃ្លានបាយប៉ុន្តែយប់មិញនេះមកបញ្យលសពថាកូនអើយឪពុកបានទទួលហើយឪពុកឆ្អែតស្កប់ស្កល់ហើយកូនឪពុកអរគុណណាស់សូមឲ្យកូនរស់ស៊ីមានបានសុខសាន្តសប្បាយតទៅមុខទៀតបានយើងវាឆ្ងល់នេះបាយមិនតិចសោះឯងយកទៅធ្វើម៉េចបានដល់ឪយើងអញ្ចឹងអូតាមពិតឯងដាក់តាមប្រសងអញ្ចឹងណាបានជាចាប់ពីមានរឿងនឹងមកទាំងខ្មែរទាំងចិនធ្វើឲ្យទាំងអស់គ្នាបដ ாய் ទោះបីមានសំណែនសែនព្រានអីក៏សែនទៅប៉ុន្តែយើងថែមមកផ្លូវទៀតអូអញ្ចឹងតើបានជាចូលឆ្នាំខ្មែរក៏ប្រសងរវល់ចូលឆ្នាំចិនក៏ប្រសងរវល់ណាញោមណាអាសែនព្រានក៏សែនទៅប៉ុន្តែគេធ្វើតក្ខិណានុប្រទានមកផ្លូវទៀតបើគាត់ទទួលផ្លូវណាបានក៏ធ្វើផ្លូវនងទៅណាញោមណាឥឡូវយើងជ្រះថ្លាបានធ្វើហើយជាតក្ខិណានុប្រទានសង្ឃឹមថាត្រឹមត្រូវហើយចឹងឲ្យសូមឲ្យលោកឪពុកអ្នកម្ដាយមកទទួលកុសលផលបុណ្យនេះសោយសម្បត្តិទឹកតាមប្រាថ្នាចោះរីឯមេត្តាបិតាជីដូនជីតាញាតិកាក្នុងសង្សារវដ្តទាំងអស់ក៏សូមឲ្យមកទទួលកុសលផលបុណ្យនេះដែរញោមញាតិទាំងអស់ដែលបានអញ្ជើញមកនេះសិតតែមានម៉ែឪដូនតាស្លាប់ទៅរៀងរៀងខ្លួនក៏សូមឧទ្ទិសទៅឲ្យម៉ែឪដូនតាយើងរៀងរៀងខ្លួនផងដែរសូមទេវតាជួយអនុមោទនាបុណ្យឲ្យនាំតំណែងទៅប្រាប់ដល់ញាតិទាំងនោះផងសូមទេវតាជួយថែអាសាការពារកូនកូនទាំងអស់ឲ្យរត់ទទួលទានមានបានសុខសាន្តសប្បាយជារៀងរហូតតទៅសូមទេ វតាថែអាសាញោមញាតជាភ្ញៀវកិត្តិយសម្ចាស់បុណ្យទាំងអស់ហើយនឹងអ្នកមកចូលចាប់មគ្គផលលើកទុកលើកដាក់អ្នកលៀងចានលៀងឆ្នាំងចុងភៅចិត្តបន្លែផ្លែឈើអ្នកថតរូបអ្នកថតវីដេអូអ្នកបើកមីក្រូអ្នកបើកធុងបាសតន្ត្រីពិនពិតអានិតកងស្គរអ្នកតបតែងរូងអ្នកមានយានជំនិះដឹកយាយដឹកតាដឹកអាចារ្យដឹកប្រសងសន្តិសុខសន្តាប់ធ្នាប់អាចារ្យរៀបចំទានទូបបាយសីប្រៃមលូស្លាអ្នកនឿយហត់ក្នុងកម្មវិធីបុណ្យទៅផ្ទះវិញបាត់តែក្តីនៅក្នុងទីនេះក្តីអ្នកខ្លះផ្ញើបច្ច័យមកចូលរួមក្តីក៏សូមឲ្យបានសេចក្តីសុខចម្រុងចម្រើនរៀងខ្លួនតាមសេចក្តីប្រាថ្នាញោមញាតមានគោលបំណងប្រាថ្នាយ៉ាងណាបានសម្រេចដោយគោលបំណងការសម្ដែងសន្មតចប់អេវ៉ាន់។